ធ្លាប់ទេហើយពាក្យថានាំទៅនាំមកនៅស្រុកខ្មែរទម្លាប់ខុសពីស្រុកស្រុកព្រះស្រុកព្រះឬហៅថាស្រុកឥណ្ឌាគឺមនុស្សស្រីទៅដណ្ដឹងប្រុសហើយរៀបមង្គលគឺខាងស្រីនាំទៅទាំងអស់ទៅការខាងប្រុសដោយឧបាសិកាវិសាខាមុននឹងការប្តីគឺឪពុកឲ្យឱវាទហើយទៅការខាងប្តីឯណោះអើនាំទ្រព្យនាំសម្បត្តិទៅរស់នៅខាងប្តីទាំងអស់ទម្លាប់ទំនៀមរបស់ឥណ្ឌារបស់ស្រុកព្រះសម័យនោះតរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងគឺស្រីត្រូវតែតដឹងប្រុសហើយនៅស្រុកឥណ្ឌាសម្បូរណាស់ប្រុសប្រុសរស់ស៊ីញោមណាធ្លាប់ទៅឥណ្ឌាទេកាលមិនទាន់កូវីដអត់ដែលទៅទេលក់ផ្លែក៏ប្រុសរត់លមកក៏ប្រុសលក់ខោអាវក៏ប្រុសលក់ស្អីទាំងអស់ចឹងបានដោយឥណ្ឌាមួយមួយមកស្រុកយើងដើរលក់មុខហ្នឹងណាអត់មានស្រីស្រីទេគឺប្រុសហើយតែប្រុសណាប្រកែរស់ស៊ីស្រីស្រីគេដើរមើលមើលមើលសំហ្នឹងហ្នឹងបើតំណងហ្នឹងបើថាប្រកែទេសដូចជួនកកដាតដឹងបាច់ហ្នឹងគេដើរមើលស្រីស្រីគេដើរមើលថាប្រុសនឹងលក់ផងរស់ស៊ីផងប្រឹងណាស់ចឹងគេតដឹងប្រុសនឹងយកធ្វើជាប្តីនឹងនៅស្រុកគេអញ្ចឹងណាស្រុកឥណ្ឌាណាញោមញោមអើយបាទប៉ុន្តែឃើញអញ្ចឹងកុំលយអត់តាន់លយទេមនុស្សស្រីដែលការហើយត្រូវនៅបំរើផ្ទះមនុស្សប្រុសនៅតែក្នុងផ្ទះនៅតែផ្ទះទេករណីប្តីនឹងស្លាប់ឧទាហរណ៍ប្តីស្លាប់អត់មានសិទ្ធយកប្តីទៀតទេត្រូវនៅបំរើពូជប្តីនឹងរហូតអស់អាយុទៅណែអត់សូវលយថងហ្នឹងណែនេះញោមអត់លយទេអត់លយទេបាទអត់លយទេដល់ពេលពាក្យហ្នឹងគេហៅថានាំទៅអញ្ចឹងបើខាងស្រីទៅដឹងប្រុសខាងស្រីនាំមកនាំដោយឧបាសិកាវិសាខាគាត់នាំទាំងគោទាំងកបីទៅណាញាតិញោមនាំទៅទាំងអស់ទ្រព្យសម្បត្តិរបស់គាត់សំបីតែទីប្រឹក្សាគេហៅថាកដុំពីរអ្នកដែលចំណិតផ្ទាល់ផ្ទាល់ឲ្យយោបល់បើមានការឆ្លោះទាស់តែងប្រកែកយ៉ាងណាយ៉ាងណាសេដ្ឋីឪពុករបស់ឧបាសិកាវិសាខាផ្ដាំទៅលើកដុំពីរ8នាក់ត្រូវមកដោះស្រាយគ្នាសិនប្រាប់មគិរសេដ្ឋីឲ្យហើយតឡងតឡងហ្នឹងអត់មានត្រូវបដិញកូនកំមុំគាត់ចេញពីផ្ទះទេសួរសាកឲ្យច្បាស់ច្បាស់ហើយដេញចោះអញ្ចឹងទៅទាំងអស់នាំទៅនេះស្រីទៅដឹងប្រុសស្រីត្រូវទៅនៅផ្ទះខាងប្រុសហើយត្រូវបំរើខាងប្រុសសម្រាប់ប្រទេសខ្មែរយើងប្រុសដណ្ដឹងស្រីអើប្រុសដណ្ដឹងស្រីណាញោមហេតុអីសម័យពីដើមកាលពីទឹកដីព្រះរាជាណាចក្រកម្ពុជាទើបតែកកើតដំបូងនៅឯនគរគោកធ្លកសប្ថ្ងៃនៅទឹកដីខេត្តតាកែវគោកធ្លកហ្នឹងណាញោមទឹកដីខេត្តតាកែវចឹងអ្នកតាកែវហ្នឹងអ្នកខ្មែរចំហ្នឹងដូចអាត្មាចឹងស្អាតស្អាតចឹងបើនាងម្នាក់ដែលជាស្ដេចខ្មែរហៅថានាងនាងនាគឬភាសាចិនគេហៅថាហ៊ុនទៀនឬហៅថាលាវយីតើដល់តែខ្មែរយើងហៅថានាងនាគស្វាមីរបស់នាងហៅថាបថោឃើញទេញោមកាលនោះសមាហរណកម្មទឹកដីរបស់អាណាចក្រខ្មែរគឺមានតែពីរប្រទេសទេប្រទេសចិននិងប្រទេសឥណ្ឌាដែលគេរកស៊ីតាមសំពៅ អរិយធម៌វប្បធម៌ដែលមិចបញ្ចូលបូកបញ្ចូលគ្នាគឺមានតែឥណ្ឌាដ៏ច្រើនជាមួយនឹងខ្មែរពួកឥណ្ឌាពួកក្រិចនេះគេចូលចិត្តមហោស៊ីស្រុកយើងណាស់គេថាស្រុកខ្មែរមនុស្សចិត្តល្អខ្មែរបើលក់ដូរដោះដូរមិនដែលសូញសាញទេហើយចូលចិត្តលក់ដោះដូរតែមាសហេមាសទាំងដុំទាំងដុំថ្លឹងគីឡូលក់ទិញកណាត់ញាតិញោមកើតអត់តាន់ទេកាលនោះអូតាន់សបាយលែងនិយាយអាត្មាអាត្មានេះបានអត់តាន់ដែរណាប៉ុន្តែកាលនោះអញ្ចឹងអញ្ចឹងវប្បធម៌ឥណ្ឌាត្រូវចូលមកចូលមកតែខ្មែរអត់ព្រមធ្វើតាមទេយើងត្រូវរៀនតាមបុរាណឲ្យច្បាស់អញ្ចឹងខ្មែរទទួលវប្បធម៌ដែរតែខ្មែរអ្នកឆ្នៃខ្មែរអ្នកឆ្នៃណាខ្មែរឆ្នៃខ្មែរអ្នកកែវប្បធម៌គេតែកែកុនដុសខាត់ឲ្យទៅជារបស់យើងអញ្ចឹងស្រីស្រីគឺមិនអាចទៅតដឹងប្រុសបានទេអារឿងភ្នំប្រុសភ្នំស្រីអាហ្នឹងរឿងព្រេងនិទានតែមិនអាចឲ្យស្រីទៅតដឹងប្រុសបានទេចឹងទៅក៏នាំគ្នាគិតទុកកាត់ទុកនៅប្រពៃណីទំនៀមទម្លាប់នេះមិនអាចទៅកាត់ទៅតាមឥណ្ឌាបានទេចឹងត្រូវពាក្យថាអាពាពិពាត្រូវនាំទៅនាំមកស្មើគ្នាសិនចឹងប្រុសប្រុសដោយសំអាងថាប្រុសប្រុសមានកម្លាំងពលំខ្លាំងប្រុសប្រុសមានសិទ្ធប្រុសប្រុសមានកម្លាំងបាយចឹងប្រុសប្រុសហ្នឹងហើយអ្នកដណ្ដឹងស្រីហើយត្រូវឃុំក្រងរក្សាស្រីដែលជាប្រពន្ធហ្នឹងចឹងបានត្រូវឲ្យឈ្មោះប្តីហ្នឹងថាស្វាមីស្វាមីប្រែមកថាអ្នកជាម្ចាស់ម្ចាស់លើនរណាថាម្ចាស់លើប្រពន្ធម្ចាស់លើគ្រួសារហៅថាស្វាមីញាតិញោមនឹងស្វាមីប៉ិនកុំអានវែងពេកស្វាមីគេមកតែអានវែងពេកវាទៅរឿងផ្សេងអើយស្វាមីមកដល់នឹងពេកវាដូចវាអត់សូវព្រោះស្ដាប់ហ្នឹងហើយដល់ភរិយាភរិយាបានន័យថាស្ត្រីដែលមានម្ចាស់គេរក្សាភរិយាចឹងមានម្ចាស់ហើយតែភរិយាមានហើយចឹងពាក្យទាំងពីរហ្នឹងដែលមុនទៅជាភរិយាមុនទៅជាស្វាមីគេហៅថានាំទៅនាំមកនាំទៅនាំអីខ្លះគឺនាំផោះភាបណ្ដាការមានស្អីស្អីហ្នឹងសួរអាចារ្យទៅគេដឹងហើយគេការគ្រប់រោងហើយសួរញោមញោមអ្នកធ្លាប់ការគេដឹងហើយអាមានេះកំឡោះចេះទេមិនដែលការទេដឹងនាំស្អីខ្លះទេតែដឹងហើយគេចែកចង់គ្នាត្រូវអស់ហើយគេនាំទៅនាំមកអស់ហើយបុរសនាំទៅស្ត្រីនាំមកចេះទេញាតិញោមអញ្ចឹងបានទៅជាប្តីប្រពន្ធនាំទៅនាំមកចែកចេញជាពីរនាំទៅជារូបនាំទៅជានាមនាំមកជារូបនាំមកជានាមអឥឡូវញោមត្រូវស្ដាប់ថាតើនាំអីជារូបនាំអីជានាមភាសាពុទ្ធសាសនាហៅថារូបធម៌ឬនាមធម៌រូបធម៌មានរូបនាមធម៌គ្មានរូបតែមានឈ្មោះតែមើលរូបអត់ឃើញទេឥឡូវនិយាយពីនាំទៅនាំមកមើលរៀបគ្នាឃើញមើលរូបឃើញដូចជាបណ្ដាការស្លាមលូបរិយផ្លែឈើប្រមាណមុខហ្នឹងស្អីស្អីថ្លៃស្អីស្អីហ្នឹងអាត្មាមិនដឹងហ្នឹងនាំទៅមើលគ្នាឃើញមែនទេនិយាយឃើញទេអញ្ចឹងគេឃើញមើលគ្នាទៅវិញទៅមកឃើញខាងភរិយានាំនាំមកខាងបុរសនាំទៅអញ្ចឹងនាំមកហ្នឹងឃើញទៀតឃើញទាំងអស់ការតតាក់ទទួលស្អីស្អីទាំងអស់ឃើញហើយនេះមិនចម្លែកទេព្រោះជាទម្លាប់ប្រពៃណីតែ តែអ្វីដែលយើងត្រូវចាំនាំមកនៅឈ្មោះដែលមិនមានរូបណានាំទៅនៅឈ្មោះតែអត់រូបមើលហៅថានាមអត់រូបមើលនាំទាំងទៅនាំទាំងមកទាំងប្តីក៏នាំទាំងប្រពន្ធក៏នាំអញ្ចឹងអ្នកទាំងពីរត្រូវនាំអាមានតែឈ្មោះអត់មានរូបគឺចរិតឥរិយាបថបុគ្គលិកលក្ខណៈឃើញទេញាតិញោមអានឹងអត់មានរូបមើលទេដូចចរិតអត់មានរូបមើលទេគឺនាំទៅហើយត្រូវទទួលស្គាល់ថាចរិតយ៉ាងណាគឺត្រូវនាំទៅនិងនាំមកទាំងអស់កាលនៅកំងនៅកន្លោះគេហៅថាលក្ខចរិតបានខ្លះមែនទេញោមណោះបងរវល់មិនតាន់សិតសក់មិនតាន់អីទៅគេទេមកឬក៏ថាម៉ោង8មិនតាន់ងើបគេទេមកយើងធ្វើម៉េចអូវាស្រឡះមុខស្រឡះមាត់ពងដេកណាអាហ្នឹងចរិតគេពងលាក់សិនអាចរិតខ្ជិលហ្នឹងហៅឡូជរាបសួរបងឃើញទេប៉ុន្តែពុំទៅញាក់ពីដេកទេប៉ុន្តែធ្វើម៉េចលេងចរិតសិនប្តីចឹងដែរបុរសកាលនោះចឹងដែរពងស្វឹងចង់ងាប់តែគេទេមកពងវែងប៉ុន្តែសុកចិត្តតាំងស្មារតីគូទៅដឹងទេមកហើយអាឡូជំរាបសួរអូនស្វឹងណាប៉ុន្តែត្រូវលេងសម្ដីហ្នឹងសិនចរិតហ្នឹងគេហៅថាលក្ខចរិតអត់បាននាំមកនាំទៅទេមែនទេញោមថ្ងៃមកស្ដីដណ្ដឹងដូចគ្នាសុភាពសុភាពណាស់សុភាពសើចមិនហ៊ានចេញថ្មិញទេនិយាយមិនហ៊ានលឺទេសុភាពកូនប្រុសខ្ញុំដូចសម្ពុតក្នុងភ្នត់ខាងស្រីក៏អញ្ចឹងណាកូនស្រីខ្ញុំគឺថាសុភាពណាស់ដូចសម្ពុតក្នុងភ្នត់ចឹងពេលហ្នឹងយើងអត់អាចថានាំទៅនាំមកទេតែដល់តែយើងព្រមដាក់ថ្ងៃការរៀបមង្គលគឺយើងបដិញ្ញាចិត្តថាព្រមនាំទៅនិងនាំមកព្រមទទួលទាំងអស់ចឹងពេលហ្នឹងចរិតស៊ីនត្រូវអត់អាចលាក់គ្នាបានទៀតទេមែនទេញាតិញោមកាលមុនលាក់ចរិតស៊ីនញាតិញោមបែបអត់យល់ទេចាស់ចាស់ហួសសម័យអាចរិតស៊ីនហ្នឹងណាញាតិញោមចាស់ចាស់អត់ស្គាល់ទេស្គាល់ទេថាឬគេហៅថាចរិត original ហ្នឹងចរិតស៊ីនហ្នឹងបានន័យថាពេលហ្នឹងអាខូចអាកាចអាអីទាំងអស់ត្រូវមកនៅជាមួយគ្នាហើយគឺថាអត់អាចលាក់គ្នាបានទៀតទេនឹងនិយាយគ្នាឲ្យត្រង់ទៅត្រង់មកប្តីប្រពន្ធមានសុភមង្គលគឺប្តីប្រពន្ធឈរនៅលើគុណធម៌ឬហៅថាសេចក្តីល្អ4យ៉ាងដែលពុទ្ធសម្ដែងទី1ត្រូវតែមានសច្ចៈទី2ត្រូវតែមានខន្តីទី3មានសមៈទី4មាននៅចក្កៈទី1សច្ចៈបើមិននៅជាមួយគ្នាជាប្តីប្រពន្ធអត់សច្ចៈអត់ទៀងអត់ត្រង់ទេនៅអត់បានយូរទេសួរយាយៗដឹងសួរយាយៗណាម៉ាយដឹងហើយបើអត់សច្ចៈណាអត់បានយូរទេព្រោះនៅមានពុទ្ធបុត្រមែនទេញាតិញោមអញ្ចឹងពេលហ្នឹងគេអត់អាចលាក់គ្នាទេសច្ចៈហ្នឹងទៀងត្រង់និយាយពិតទៅពិតមកតើប្តីត្រូវនិយាយប្រាប់ប្រពន្ធដោយត្រង់ប្រពន្ធនិយាយប្រាប់ប្តីដោយត្រង់បើត្រង់ទៅត្រង់មកពេញមួយជីវិតគ្រួសារនេះនៅឲ្យតចាស់ងាប់បើមិនត្រង់ទៅត្រង់មកអត់យូរទេហើយមិនបាច់អាចារ្យរកពលាថ្ងៃល្អទេល្អប៉ុណ្ណាក៏ដោយតែមិនត្រង់ដាក់គ្នាហើយលែងគ្នាដល់បានណានេះលោកចាហ្នឹងចិត្តតងុយថាមិនញោមញោមដែលលើច្បាប់តងុយថាទេកូនណាយកុំជឿខែឆ្នាំកុំជឿតម្រាព្រោះពាក្យតម្រាយកើតពីមនុស្សចាចេះតែថាចាតតែគ្នាទេចឹងអាខែឆ្នាំហ្នឹងរឿងមួយហើយមិនមែនមកជឿប៉ិនកុំជឿពេកខែឆ្នាំខ្លះល្អកូនស្រីធៀប ឧទាហរណ៍ណា ធាតពេជ្រកូនប្រុសធាតដុល្លារក្រដាស100ណែអាត្មាឧទាហរណ៍ណាអូខាងស្រីពេជ្រខាងប្រុសក្រដាស100ចឹងនៅជាមួយគ្នាសុខខែឆ្នាំមើលថាសុខតែបើអត់សច្ចៈអត់សុខទេសាកលោមើលញោមអាត្មាមិនដែលការទេបើអាត្មាថាឲ្យញោមសាកមើលទៅបើមិនត្រង់ដាក់គ្នាណាអត់យូរទេមែនទេញាតិញោមវិវេពុទ្ធបុត្រនេះនៅអត់យូរទេហើយលាក់អត់ចិត្តទេលាក់បានថ្ងៃនេះខែក្រោយមិនប្រកាសថាលាក់បានទេលាក់បានខែក្រោយមិនប្រកាសតែឆ្នាំក្រោយលាក់បានទេចាស់ចាស់គាត់និយាយថាម៉េចផុំក្នុងទឹកគង់ស្អុយទេស្រុកញោមដឹងនិយាយអត់ទេបើស្រុកស្មានិយាយចឹងផុំក្នុងទឹកគង់ស្អុយណានិយាយដែរហ្នឹងផុំក្នុងទឹកសោះគង់តែស្អុយយើងគិតមកចឹងរឿងអីដែលលាក់ចិត្តអត់ចិត្តទេចឹងសច្ចៈត្រង់ភ្លឹងទៅវិញទៅមកមែនទេញាតិញោមញាតិញោមអាត្មាអត់លើកពីមង្គលទេលើកពីរឿងឆ្លោះគ្នាព្រោះឥឡូវថ្ងៃនេះមង្គលស្អែកក៏មង្គលដែរប៉ុន្តែនិយាយរឿងឆ្លោះគ្នាហើយពុទ្ធជាម្ចាស់លោកសំដែងតែហេតុដែលនាំឲ្យឆ្លោះគ្នា6យ៉ាងរឿងប្តីប្រពន្ធហ្នឹងហើយនេះមិនមែនត្រូវតែកូនកន្លោះកូនកំមុំទេណាញោមណាមានប្តីញោមណាមានប្រពន្ធត្រូវទាំងអស់ហេតុដែលនាំឲ្យឆ្លោះគ្នារវាងប្តីប្រពន្ធ6យ៉ាងទី1ខឹងច្រើនម៉ក់ងច្រើនឆ្លោះគ្នាដែរណាទី2កំណាញ់ច្រើនប្រចាំច្រើនឆ្លោះគ្នាដែរណាទី3មើលរមិលគុណតារមិលគុណហើយមើលងាយអ្នកដតីឆ្លោះគ្នាដែរតាទី4មានពុទ្ធបុត្រហើយពូកែអួតអាងអាហ្នឹងក៏ឆ្លោះគ្នាដែរទី5បំណងអាក្រក់គិតខុសហ្នឹងក៏ឆ្លោះគ្នាដែរទី6ប្រកាន់គំនិតរៀងរៀងខ្លួនមិនស្ដាប់យោបល់គ្នានឹងក៏ឆ្លោះគ្នាដែរ6យ៉ាងនេះប្តីប្រពន្ធបើមានហើយត្រៀមតែឆ្លោះទៅណែនេះញោមញោមអើយអ្នកក្រោយលឺដែរលឺហ៎ចំណុចដែលកូនឯងមិនទេមង្គលទេឆ្លោះគ្នាវិញបាទអាត្មាថាមង្គលឥឡូវគេមង្គលហើយប៉ុន្តែចាំមើលការហើយនឹងប្រាប់ឲ្យហើយថាមកពីហេតុអញ្ចឹងបានវាឆ្លោះគ្នាមែនទេញោមទី1ខឹងច្រើនហើយងក់ងច្រើននឹងឆ្លោះគ្នាដែរងក់ងបើខាងប្រុសមិនសូវអីតាមមើលមុខបើខាងស្រីអាចងក់ងច្រើនហ៎ទេអាត្មាមិនដឹងទេបើអាត្មាមើលតែមុខដែរទេប៉ុន្តែរឿងងក់ងអាហ្នឹងមានហេតុតែកុំច្រើនពេកណាញោមណាញាតិញោមយាយៗដែរងទេកុំងក់ងច្រើនពេកកុំខឹងច្រើនម្នាក់ឯងប្តីយើងនិងម្នាក់ឯងខុសគ្នាបើនៅជាមួយម៉ែឪអត់អីទេណែនៅជាមួយប្តីណាអើបើដបងងមិនចេះតែតាមលួងហើយណោះលោកចាណោះហ្នឹងចេះតែតាមលួងហើយធ្វើម៉េចបើយើងស្រឡាញ់យើងចេះអាងចេះងចុះចេះតាមលួងហើយអើហើយតាកូនមួយហើយនឹងងចុះងឡើងមានរុញថែមលើហ្នឹងណាញោមណានោះសួរតាតាអត់ដឹងរឿងហ្នឹងមែនទេតាបើហើយរឿងងក់ងដបងអាហ្នឹងមិនអីទេតាមតែកុំញឹកពេកណានិយាយគ្នាហើយកុំខឹងច្រើនពេកណាកុំងក់ងច្រើនពេកណាប្រយ័ត្នដបងដោយចាស់ចាស់សពអាត្មានិយាយថានឹងតាំងពីជំនាន់តែជួនអាត្មានោះគាត់ថាបើថាស្រឡាញ់ហើយឲ្យបានតែឃើញដើមដូងផ្ទះគេក៏អស់ចិត្តដែរឬក៏ថា ឆ្កែផ្ទះគេក៏ស្អាតដែរបើស្រឡាញ់កូនគេណាបាទអានឹងមែនដបងដបង3 4ខែអញ្ចឹងមែនតែប្រយ័ត្នមួយឆ្នាំលើសអានឹងដឹងទេកងក់ងពេកហើយមានហេតុផលពីមុនយើងតែមួយឥឡូវយើងពីរមានហេតុនិងមានផលខឹងមានហេតុចាំខឹងកុំខឹងអត់ហេតុហើយកុំជាពិសេសខាងស្រីហ្នឹងហ្មងកុំថាការឲ្យធ្វើម៉េចឲ្យប្តីខ្លាចឯងជាម៉ែប្រពន្ធអាហ្នឹងហួសហួសសម័យហើយពាក្យនេះហួសហើយនឹងផ្ដាំស្រីស្រីទាំងអស់កុំតាំងចិត្តធ្វើម៉ែប្រពន្ធប្រយ័ត្នតែគេធ្វើឪប្តីដែរណាកុំថាឯងមេដាពិភពលោកណាគេបីដាដែរណាមិនអាងប្រុសដូចគ្នាមកកាន់ជើងគ្នាទេប៉ិននិយាយមែនណាលឺហ៎ញ៉ែញោមខ្លះគេថាស្រីហ្នឹងមេដាពិភពលោកណាអស់ឲ្យតែមានតែឯងមេដាតែឯងបើអត់ឪទៅរយណាមែនទេញ៉ែញោមអញ្ចឹងកុំកុំកុំប្រកាន់ចិត្តអញ្ចឹងការឲ្យឲ្យប្តីខ្លាចការឲ្យឲ្យប្តីត្រង់ភ្លឹងអត់ទេអត់ទេមិនអាចទេត្រូវមានយោបល់គ្នាត្រូវឲ្យយោបល់គ្នាត្រូវយោគយល់គ្នាដោយអាត្មាលើកឡើងថាពពុទ្ធលោកថាមានសច្ចៈត្រង់នឹងគ្នាកុំវិវេហើយកុំងែកងក់ច្រើនពេកតែងែកងក់ច្រើនអត់សូវល្អទេពីមុនអត់តន់ការក្មេងក្មេងណែចាប់ពីស្អែកទៅរាប់លុយរាប់អីសងគេខ្លះទុកខ្លះរួចចំណងដៃប្រមាណខ្លះរួចតែប៉ុណ្ណឹងហើយចាស់ហើយអត់មានក្មេងទៀតទេចាស់ជាអាត្មាទៀតមែនបើអាត្មានៅក្មេងនៅក្មេងតានៅកំឡោះគ្រាន់តែថាគេថែមបន្តិចកំឡោះចាស់តែ37កំឡោះចាស់ហើយលោកចាមែនទេប៉ុន្តែនៅក្មេងតែជីវិតអ្នកទាំងពីរចាស់ហើយចាស់ហើយខួរក្បាលត្រូវគិតច្រើនជាងមុនមួយគ្រួសារតាមមិនស្រួលចំណាយមាត់ញាតហើយមាត់ញាតនៅប្រទេសគេហើយប្រទេសយើងខុសគ្នាណានៅបរទេសគេអត់ខ្វល់រឿងដើមគេទេណាខូចណាខូចណាកាចណាកាចណាជាពាក់ណាជាពាក់ទៅតែបើស្រុកខ្មែរអាត្មាផ្ដាំអាព័ត៌មានខ្សឹបនេះលឺឆ្ងាយណាស់មែនណាញាតិញោមហើយបកែអ៊ីចអ៊ុចអ៊ីចអ៊ុចចាក់ចុកចាក់ឡើងចាក់ចុកចាក់ឡើងជាពិសេសអ្នកជាពាក់លុយគេហ្នឹងអាយើងជាពាក់ប្រមាណពាក់នៅណាជាពាក់ណាចាំមើលបកែខ្សឹបខ្សៀវគ្រាន់បើស្អីជីជីឡានស្អីលុយខ្ចីធនាគារនេះនេះនេះបកែអូយបកែប៉ិនស្មានមិនមែននិយាយស្រុកនេះទេណាមកនិយាយស្រុកគេនោះទេបកែណាចឹងយើងត្រូវចាំថាការឲ្យអត់ត្រូវឲ្យចំណាយមាត់ញាតចឹងទេហើយកុំអួតដែលអាត្មាលើកឡើងមិញមកវាឆ្លោះគ្នាថាអួតហ្នឹងដែរកុំបកែអួតមានក៏កុំអួតក្រក៏កុំអួតឆ្លោះគ្នាក៏កុំអួតអាត្រូវគ្នាក៏កុំអួតសម័យនេះអាល្អោកល្អើណូគេថតបង្ហោះ Facebook ផ្អែមល្ហែមគ្នាហ្នឹងគេថតអូគេថតគេបង្ហោះគេ live ដល់តែឆ្លោះគ្នាទៀតណាក៏គេថតទៅគេ live អត់ប្រយោជន៍ទេអាត្មាសូមផ្ដាំថាអត់ប្រយោជន៍ទេឯងស្រឡាញ់គ្នាឯងថើបគ្នាតែឯងទៅមិនបាច់មកបង្ហោះឌឺលោកទេបាទហើយមិនបាច់ផ្អែមល្ហែមអីមកអួតគេតាម Facebook ទេអួតគ្នាឯងតែប៉ុណ្ណឹងបានណាតែប្តីឯងប្រពន្ធឯងនឹងបានហើយមិនបាច់ចង់ឲ្យអ្នកណាសរសើរទេសំខាន់ជីវិតយើងសេចក្តីសុខយើងគឺប្តីប្រពន្ធយើងមិនមែនសេចក្តីសុខផ្ញើលើមាត់អ្នកស្រុកឯណាបើផ្ញើសេចក្តីសុខលើមាត់អ្នកស្រុកណាអ្នកស្រុកថាល្អសប្បាយចិត្តច ចុះដល់អ្នកស្រុកថាមិនល្អពិបាកចិត្តចឹងអត់ទេមិនមែនប្តីប្រពន្ធរស់ដោយសារមាត់អ្នកស្រុកទេអាហ្នឹងត្រូវចាំហើយកុំងក់ងច្រើនពេកនេះចំណុចទី1ចំណុចទី2ប្រច័នច្រើនកុំប្រច័នច្រើនហើយកំណាញ់ហ្នឹងនាំឲ្យឆ្លោះគ្នាដែរណាញោមញាតិញោមអើយអើយញាតិញោមកោះរះរឿងប្រច័នគឺជាចំណុចអាចឈានទៅដល់ស្លាប់ខ្លួនក៏មានដែរប្រច័នប្តីខ្លះបើថាប្រច័នប្រពន្ធហើយគឺថាពិបាករស់ទៅហ្មងទៅរកស៊ីក៏ទុកសុកចិត្តទៅនៅផ្ទះក៏សុកចិត្តអាប្រុសណានិយាយជាមួយប្រពន្ធក៏សុកចិត្តហេងសុយក្រុមហ៊ុនទេមកប្រពន្ធដល់បញ្ចូលលុយទូរស័ព្ទហ្នឹងក៏មិនសុកចិត្តប្រចាំទៀតកំមិនមានសេចក្តីសុខទេមែនទេញោមមែនទេញោមមានមានមានម្នាក់ប៉ិនអត់ប្រាប់ទីតាំងឯងកុំឲ្យគេថានិយាយដើមគេដាក់ទូរស័ព្ទការប្រពន្ធណាការហើយកូនដូចជា3ហើយអាបងកំឡោះហើយណាដល់ពេលគាត់មនុស្សជាអ្នកដែលមិនសូវបុណ្យទានអីទេតែប្រពន្ធគាត់បុណ្យទានហើយគាត់ចូលចិត្តស្ដាប់លោកទេឲ្យតែយប់ឡើងបើកជួនកកដាតាម YouTube មកគាត់បើកបដើទៅគាត់ស្ដាប់ទៅចំកន្លែងណាញឹមគាត់តែញឹមគាត់សប្បាយថ្ងៃមួយប្តីគាត់ស្វឹងដល់ប្តីគាត់ស្វឹងមិនដឹងជាហេតុភេទអីទេប៉ុន្តែគាត់នៅតែស្ដាប់អញ្ចឹងគាត់ថាឥឡូវរវាងខ្ញុំហើយលោកកកដាយកមួយណាបានប្រពន្ធហ្នឹងគាត់សួរបានជាអាត្មាដឹងប្រពន្ធអ្នកប្រាប់អាត្មាបានប្រពន្ធគាត់សួរថាណែគាត់ឯងកើតស្អីនោះណែរាល់ថ្ងៃណាគ្មានដែលឲ្យញឹមដាក់អញទេតែបើលោកហ្នឹងមើលឲ្យញឹមទៀតមើលឥឡូវបិទប្តីឲ្យលោកកកដាយកមួយណាបាទអាត្មាទៅគិតទៅយើងទេសនាសោះក៏គេប្រច័នដែរណាញោមទេសនាសោះទៅចឹងបានថាញោមស្រីស្រីរៀងតែមានកូនមួយកូនពីរកុំមកស្និទ្ធស្នាលអាត្មាប្រយ័ត្នប្រប្តីប្រច័នឥឡូវយកតែយាយៗប៉ុណ្ណេះបានណាណាមកថ្វាយគុំមកទេមួយថ្ងៃ3ដងក៏បានដែរទេមកតែត្រឹម30ជាងក្បែរ40ហ្នឹងកុំបាច់មកចែប្រប្រែមើលអាត្មាប្តីគេប្រច័នមើលទូរស័ព្ទឲ្យសើចយើងនិយាយកន្លែងខ្លះគាត់សើចឲ្យញឹមទៅជាប្រច័នមិនប្តីឲ្យនឹងលោកកកដាយកមួយណាវាល្អត្រង់ណាខ្លះខ្ញុំវាអន់ត្រង់ណាខ្លះហេក៏ទៅប្រុសប្រុសដល់ប្រច័នប្រច័នដល់មួយលោកទៀតណាហើយបើលោកជានាមថាលោកខូចចកេះទៀតណានិយាយឲ្យហើយចឹងហ្មងតែពេលភ្នែនពេលមិនកើតផងហើយមកប្រច័នអីនឹងកុំឲ្យលឺលឺខ្លាចគេថាយើងនឹងវាចេះចុះចឹងបើប្រច័នខ្លាំងពេកអត់សុខទេណានឹងនិយាយគ្នាហើយបើមិនទុកចិត្តគ្នាមិនអាចការជាមួយគ្នាបានទេតោះតែទុកចិត្តគ្នាចាំការហើយបើមិនទុកចិត្តគ្នាទេមិនបាច់ការទេតែបើទុកចិត្តហើយការទៅទុកចិត្តថាគេស្មោះហើយបានគេចូលរោងការមែនទេកូនកន្លោះកូនកំមុំទុកចិត្តគ្នាហើយបានការមែនទេបើអត់ទុកចិត្តអត់ការទេអត់ដូចបទចម្រៀងគេនិយាយនោះកាន់ដៃចូលរោងការបទស្អីទេមិនចេះច្រៀងគេទេអានោះហើយសន្យាថាឲ្យអូនសើចច្រើនជាងយំហ្មងហ្នឹងបាទហ្នឹងហើយកាន់អីស្រឡាញ់គ្នាតចាស់កាន់ឈើច្រត់នោះតទុកចិត្តចាំការហើយបើការហើយមិនទុកចិត្តអត់សុខទេទ្រព្យសម្បត្តិប៉ុន្មានក៏ដោយមហាសេដ្ឋីអុកញ៉ាក៏ដោយទ្រព្យប្រមាណក៏ដោយតែកើតការប្រច័នមិនទុកចិត្តណាចែកគ្នាដល់អស់លែងគ្នាកូនប្រមាណក៏ដោយដូចសង្គមបច្ចុប្បន្នញាតិញោមប្រកាសជាដឹងស្រាប់ហើយ ឃើញទេអ្នកមានអ្នកមានឆ្លោះគ្នាហែកគ្នាពេញ Facebook ទាំងអស់មានប្រមាណក៏ដោយក៏អត់សុខដែរព្រោះតែរឿងប្រច័នព្រោះតែរឿងមិនទុកចិត្តគ្នានឹងទី2ហេតុដែលឆ្លោះគ្នាទី3គឺរមិលគុណនឹងមើងងាយកុំឲ្យសោះអារឿងមើងងាយគេកុំឲ្យសោះអារឿងមើងងាយសាច់ញាតិខាងប្តីសាច់ញាតិខាងប្រពន្ធកុំដាក់ចិត្តការហើយសាច់ប្តីក៏ដូចសាច់ខ្ញុំសាច់ប្រពន្ធក៏ដូចជាសាច់ខ្ញុំមកពីអញ្ចឹងបានចាស់ថាសាច់ថ្លៃចុះសាច់យើងសាច់អីតែយើងអត់តន់ថ្លៃតន់ថោកទេប៉ុន្តែត្រូវលើកសាច់ថ្លៃហ្នឹងគឺឲ្យឈ្មោះតែសាច់ថ្លៃបើបងបងថ្លៃមែនទេញាតិញោមបើប្អូនប្អូនថ្លៃអត់មានប្អូនថោកទេសើប្អូនថ្លៃគេលើកអញ្ចឹងឲ្យគាត់ថ្លៃបានបានប្រើពាក្យថ្លៃនោះមែនទេញាតិញោមបងថ្លៃប្អូនថ្លៃអញ្ចឹងកុំមាក់ងាយគ្នាហីតកូលឯងដូចបងឯងមើលទៅដូចឈួតឈួតមិនទេឯងកុំកុំប្រើពាក្យចឹងឲ្យសោះក៏កុំប្រើពាក្យអញ្ចឹងហេបងមើលដូចប្អូនបងដូចឈួតឈួតហ្នឹងមិនអាលេអាលើកកុំកុំឲ្យសោះប្អូនបងគឺប្អូនយើងអញ្ចឹងតែដល់និយាយដាក់ប្រពន្ធអញ្ចឹងណាណែឯងចាឃើញដូចបងឯងនោះដូចដូចមិនដូចមិនសូវមិនសូវដូចឈួតឈួតមិនអាលេអាលើអាលេអាលើមិនកុំឲ្យសោះពាក្យហ្នឹងកុំហើយត្រូវប្រើចិត្តថាប្តីនិងប្រពន្ធសាច់ខាងណាក៏ជាសាច់យើងទាំងអស់នឹងអត់ឆ្លោះគ្នាទេតែបើមិនអញ្ចឹងទេណាគ្រួសារខ្លះបើថាបានប្រពន្ធនឹងរៀងគ្រាន់បើប្តីមិនសូវគ្រាន់បើវិញគឺថាសាច់ញាតិខាងប្តីនឹងគឺមិនសូវរីករាយដាក់ទេបែបនេះមិនល្អឡើយប្តីចឹងដែរពេលខ្លះយើងមករៀនគួសមគ្រាន់បើជាងបងប្អូនសាច់ញាតិខាងប្រពន្ធមិនសូវរីករាយទេអានឹងមិនសូវល្អទេកុំឲ្យសោះអានឹងនាំមកឆ្លោះគ្នាថ្ងៃណាមួយលឺទេញាតិញោមញាតិញោមអ្នកធ្លាប់មានគ្រួសារដឹងអស់ហើយរឿងចឹងចឹងនោះមកមកប្រាប់ពីអ្នកប្តីប្រពន្ធនេះតាអីអាត្មាក៏មិនតាន់មានដែរចឹងប្រាប់ទាំងអស់គ្នាតាទៅវិញទៅមកតាមពាក្យព្រះតាណែនេះញោមណោះដឹងហើយចំណុចទី4ពុទ្ធបុត្រហើយនឹងអួតពុទ្ធបុត្រអាក្រក់ហើយអួតឆ្លោះគ្នាហើយចឹងអាពុទ្ធបុត្រណាពុទ្ធបុត្រអាក្រក់ធ្លាប់មានទាំងបាលម៉ានត្រូវកែបានកែពីថ្ងៃហ្នឹងទៅពុទ្ធបុត្រអស់ហ្នឹងអត់មានទៀតទេហើយអួតមនុស្សយើងពេលខ្លះស៊ីអារឿងអួតហ្នឹងហ្មងស៊ីខ្សែអួតហ្នឹងហ្មងប៉ុន្តែធ្វើអីមិនបានទេប៉ុន្តែបើអួតបានញាតិញោមអើយញាតិញោមជឿថាមានចឹងហ៎ធ្វើអត់កើតទេប៉ុន្តែបើអួតកើតអួតអ្នកខ្លះអួតចឹងហ្មងធ្វើអត់កើតទេប៉ុន្តែអួតកើតអាយើងអត់មានអីអួតបងប្អូនយើងអាបងប្អូនយើងអត់មានអីអួតអាបងធរអាបងធរវាមានវាអត់ប្រយោជន៍រឿងអួតហ្នឹងដូចថ្មប្រាប់ញាតិញោមមិញចឹងថានេះជាហេតុនាំឲ្យឆ្លោះគ្នាដែរហើយពុទ្ធបុត្រច្រើនលាក់កំនួចច្រើនលាក់អចរិតនឹងច្រើនអញ្ចឹងពេលហ្នឹងអត់មានអីត្រូវមកពុទ្ធបុត្រអីទៀតទេគ្មានលួចលាក់មានស្រីគ្មានលួចលាក់មានប្រុសអត់ទេអត់មានមកពុទ្ធបុត្រអីទៀតទេពេលហ្នឹងគឺថាអស់អស់លេងហើយបង្ហាញភាពស្មោះត្រង់ហើយបើនៅតែអួតអាងពុទ្ធបុត្រឆ្លោះគ្នាហើយអត់បានយូរទេហ្នឹងទី4ទី5បំណងអាក្រក់ហើយគិតខុសពាក្យថាគិតខុសអត់លឺពីគេទេប៉ុន្តែសម័យគិតសង្ស័យបងថ្លៃមិនចូលចិត្តឯងផងមិនដឹងអត់លឺពីមាត់គេទេប៉ុន្តែគិតអញ្ចឹងយីសង្ស័យម៉ែក្មេកចិត្តអាក្រក់ហ្នឹងមើលទៅយីសង្ស័យឲ្យក្មេកចិត្តមិនល្អសង្ស័យសាច់សាច់ខាងហ្នឹងចិត្តគិតឯងអាក្រក់រហូតហ្នឹងហើយយូរទៅជួបគ្នាហ្មងអត់ទេអត់អាចមកគិតខុសអញ្ចឹងទេរឿងខ្លះ ហើយអាត្មាក៏សុំផ្ដាំដែរទាំងសាច់ខាងប្រុសទាំងសាច់ខាងស្រីទាំងសាច់ថ្លៃទាំងសាច់ថោកអីទាំងអស់គ្នាហ្នឹងអាត្មាផ្ដាំណាអ្នកទាំងពីរកុំជឿពេកហ្នឹងនិយាយឲ្យហើយខឹងក៏ខឹងទៅប៉ុន្តែនិយាយឲ្យហើយបើប្តីប្រពន្ធអាឡ័យតែជឿញាតរបស់យើងទាំងសងខាងហ្នឹងមានញាតខ្លះខូចឆ្កឹះឈៀលឲ្យឯងឆ្លោះគ្នាបែកគ្នាឡើយណាកុំអីមុននឹងជឿញាតណាមួយគិតប្តីប្រពន្ធឯងសិនទៅវាត្រូវឲ្យអត់វារឿងអញ្ចឹងអត់ព្រោះញាតខ្លះខូចចាំមកឆ្កឹះគ្នាអាចដូនមួយអាចដូនពីរក៏មិនសូវស្រួលដែរណាពេលខ្លះណាឆ្កឹះចុះឆ្កឹះឡើងឯងនេះឆ្លោះគ្នាលែងគ្នាហើយតាមស្រួលមានបញ្ហាទៅនិយាយមួយអាចដូនមួយហ្នឹងអាចដូនមួយថាអូលែងចោលលែងមិនខ្វះទេប្រងហងលែងនេះដូចផុយផុយម៉េចដូចអាត្មាមកទេសអញ្ចឹងសិតតែញោមមានវីដេអូមានអីជាប់ហើយប្រយ័ត្នតែលែងគ្នាខ្មាស់គេណាហើយអាត្មាថតហើយកន្លះឆ្នាំមួយឆ្នាំយកមកឡាយម្ដងទៀតហើយដល់ពេលមួយឆ្នាំឡាយម្ដងទៀតដល់អត់ប្តីប្រពន្ធហ្នឹងលែងគ្នាបាត់ហើយហ្នឹងហើយមិនមិនគេថាមិនគេថាអត់ទេតាមពិតមិនត្រូវលែងទេប៉ុន្តែចង្រៃមកពីលោកកកដាហ្នឹងមកពេញបានលែងគ្នាឃើញខូច credit អាត្មាដែរមែនទេញាតិញោមហេអត់បានទេណាតែលែងគ្នាមើលវីដេអូហ្នឹងវិញប្រយ័ត្នខ្មាស់គេហើយមើលណោះមើលណោះប្រហែលអ្នកដែលមកនេះមើលនេះសងខាងហ្នឹងប្រហែលអ្នកនេះអញ្ចឹងអត់អាចមកឆ្លោះគ្នាបន្តិចបន្តួចលែងលែងលែងនេះចផុយផុយម៉េចជិះឡានមកឆ្លងស្រឡាងឈឺចកេះយកងាប់ឯងគិតតែលែងគ្នាលែងគ្នាមកទេសនេះមិនមកទេសឲ្យលែងអូចឹងបានថានេះបើនៅតែពុតត្បត់អួតអាងក៏នៅអត់សុខគ្នាដែរហើយជាពិសេសសាច់ញាតិគេផ្លុំតិចចុះផ្លុំឡើងផ្លុំចុះផ្លុំឡើងហើយអ្នកកែវញាតមួយទៀតញាតចិត្តខាងណាញាតចិត្តខាងហ្នឹងក៏យ៉ាប់ដែរណាញោមណាកុំជឿច្រើនពេកឧបាសិកាវិសាខាឪពុកគាត់ផ្ដាំកំណំភ្លើងក្រៅចូលមកក្នុងហើយកំណំអាភ្លើងក្នុងចេញទៅក្រៅអាភ្លើងក្រៅចូលមកក្នុងហ្នឹងបានន័យថាអ្នកចិត្តខាងខ្សឹបខ្សៀវចេះចុះចេះចុះហ្នឹងចេះគិតណាប្រពន្ធអញបែបអញ្ចឹងមែនប្តីអញបែបអញ្ចឹងមែនចុះឡើងចុះឡើងលែងគ្នាបាត់អ្នកចិត្តខាងអអញថាលែងលែងមែនឃើញទេញោមអញ្ចឹងមិនសូវស្រួលទេយល់មិនយល់យល់ហ៎ហ្នឹងហើយយល់ហើយចំណុចទី6គឺប្រកាន់គំនិតរៀងខ្លួនមិនស្ដាប់យោបល់គ្នាក៏ឆាប់លែងគ្នាដែរឆាប់ឆ្លោះគ្នាដែរអញ្ចឹងយល់យល់យោបល់គ្នាស្រួលបួលឲ្យយោបល់គ្នាលុយកាក់អីយ៉ាងណាយ៉ាងណាតែពីរអ្នកគ្នាឯងហ្នឹងទៅមុននឹងចាយអីមុននឹងទិញអីហើយមុននឹងខ្ចីគេអាខ្ចីគេក៏តែពីរអ្នកអាសល់លុយក៏តែពីរអ្នកអាចពាក់គេក៏តែពីរអ្នកយោបល់លើត្រូវគ្នាបើថាលក់ដីក៏លក់ទាំងពីរអ្នកអត់ផ្ទះនោះអត់ទាំងពីរណាកុំបន្ទោសគ្នាណាហើយបើថាក្រក្រងគ្នាបើថាមានមានគ្នាអាហ្នឹងអញ្ចឹងយោបល់ហ្នឹងឲ្យយោបល់គ្នាអញ្ចឹងស្ដាប់គ្នាអញ្ចឹងកុំប្រកាន់គំនិតរៀងរៀងខ្លួនមិនស្ដាប់យោបល់ប្តីមិនស្ដាប់យោបល់ប្រពន្ធព្រោះមនុស្សប្រុសមិនមែនចេះតែខ្លាំងរហូតមនុស្សស្រីមិនមែនចេះតែឆ្លាតរហូតទេឆ្លាតមានពេលល្ងងមានពេលមនុស្សប្រុសខ្លាំងមានពេលទុនមានពេលចេះស្ដាប់ចេះគិតចេះយោបល់គ្នាមែនទេញាតិញោមបុរាណគាត់និយាយថាបើភ្នែកភ្លឺអាចខ្វាក់បានខ្វាក់ទៅតិចលឺអាចថ្លង់បានថ្លង់ទៅមាត់និយាយកើតអាចកក៏កសិនទៅធ្លាប់លឺទេញាតិញោមធ្លាប់លឺដែរតែចឹងភ្នែកវាទៅទៅភ្នែកចឹងបើអាចធ្វើអត់ឃើញខ្លះក៏អត់ទៅមែនទេញាតិញោមម៉ែក្មេកឪក្មេកអញ្ចឹងដែរកុំចេះតែចង់ឲ្យកូនឯងត្រង់ភ្លឹងកូនភាសាឯងដូចកូនភាសាគេកុំមនុស្សវាមិនដូចគ្នាទាំងអស់ទេភ្នែកបើខ្វាក់បានក៏ខ្វាក់ទៅមិនបាច់ឃើញអីទាំងអស់មែនទេញោមណាមាត់ត្រូវនិយាយពេលហ្នឹងណាតែបើនិយាយមិនចំណេញកុំអីកសិនទៅកទៅបើមិននិយាយក៏គេមិនថាកដែរកទៅកុំអីចាំមើលមាត់ហ្នឹងគួរនិយាយទៅវាមានប្រយោជន៍ចាំនិយាយចោះតិចលឺអាចថ្លង់បានថ្លង់ទៅពេលនោះបើពេលហ្នឹងវាគួរថ្លង់កុំបាច់ស្ដាប់ធ្វើអត់លឺធ្វើបង្ងើយ សុខហើយមែនទេញោមណោះណាញោមណាចឹងសរុបមកវិញ6យ៉ាងនេះបើមានឆ្លោះគ្នាហើយបែកគ្នាហើយមែនទេញោមណាហើយបើតាមធម៌ព្រះអាត្មាប្រាប់មិញថាសច្ចៈហ្នឹងទៀងត្រង់ខន្តីអំណត់ប្តីប្រពន្ធតអំណត់អត់ទ្រាំអារម្មណ៍វាអត់ដូចគ្នាទេអារម្មណ៍ឥឡូវថាស្រួលពេលខ្លះអារម្មណ៍មនុស្សខុសពីធម្មតាញាតិញោមធ្លាប់ដឹងអារម្មណ៍មនុស្សពេលខ្លះឃើញមុខប្រពន្ធនោះស្អប់ហ្មងចង់ឲ្យឆ្លុះអារម្មណ៍មនុស្សពេលខ្លះអញ្ចឹងពេលខ្លះឃើញមុខប្តីចង់ឲ្យជេរអញ្ចឹងយើងត្រូវមានអំណត់ខន្តីខន្តីអំណត់រក្សាសេចក្តីសុខក្នុងគ្រួសារបានព្រោះអារម្មណ៍របស់មនុស្សសំបីតែខ្លួនយើងគ្របខ្លួនយើងអត់បានផងមិនអញ្ចឹងហ៎ញាតិញោមគ្របខ្លួនឯងអត់បានផងអារម្មណ៍ពេលខ្លះអញ្ចឹងបើជាប្តីប្រពន្ធមើលឃើញអារម្មណ៍ទាំងសងខាងបើមួយខាងអារម្មណ៍មិនសូវស្រួលហើយកុំកុំដុតភ្លើងថែមណាកុំយកទឹកយកចាក់ទៅហើយបើយល់ល្អគោបានកោទៅមិនបាច់តមាត់អីទេគ្មានទៅឈ្នះចាញ់ឡើងអុកញ៉ាដោយសារឈ្នះប្តីទេឡើងអុកញ៉ាដោយសារឈ្នះប្រពន្ធនេះមិនដែលទេព្រមសិនទៅខន្តីអំណត់ឃើញទេញាតិញោមនឹងខន្តីអំណត់ជាតបៈធោផងខន្តីអំណត់ជាសេចក្តីសុខក្នុងរង្វង់គ្រួសារប្តីប្រពន្ធយើងផងឃើញទេណាមួយទៀតលោកថាសមៈទូនមានអប់រំអប់រំគ្នាទៅវិញទៅមកប្តីចេះខ្លាំងប្រពន្ធចេះខ្លាំងអីយ៉ាងណាអត់មាននរណាមកខ្លាំងមកខ្សោយអប់រំគ្នាទៅវិញទៅមកឲ្យយោបល់គ្នាណាហ្នឹងព្រោះអ្នកចេះ10ក៏មិនអាចស្មើនឹងអ្នកប្រសពមួយដែរមែនទេញាតិញោមណោះអញ្ចឹងមិនមែនប្រកាសតែចេះរហូតអត់ស្ដាប់ណាទេតើពីដើមមនុស្សប្រុសគេចាត់មនុស្សស្រីជាប្រពន្ធនឹងដូចជាស្រីដែលពវល់ចង្ក្រានអត់ជុំគ្មានដឹងខ្យល់អីសោះសម័យនេះវាខុសពីសម័យមុនមិនអញ្ចឹងទេញាតិញោមគេឲ្យសិទ្ធស្មើគ្នាស្វ័យសម្រេចគឺស្មើគ្នាចេះត្រូវតែពិគ្រោះជាមួយនឹងអ្នកមិនចេះព្រោះប្រពន្ធយើងព្រោះប្តីយើងដូចគ្នាមែនទេញាតិញោមណាចឹងអប់រំគ្នាទៅវិញទៅមកព្រោះពេលខ្លះចរិតវាត្រូវការកែដែរណាប្តីក៏ត្រូវអប់រំប្រពន្ធប្តីមិនសូវល្អប្រពន្ធត្រូវអប់រំប្តីមែនទេញាតិញោមណាអសច្ចៈលះបង់លះបរិច្ចាគមានទ្រព្យសម្បត្តិចែករំលែកទៅឪពុកម្ដាយចែករំលែកទៅសងបំណុលចាស់ដែលគាត់ខំចិញ្ចឹមចែករំលែកទៅឲ្យជាប្រយោជន៍សាធារណៈទៀនចែករំលែកទៅចឹងសរុបមកទាំងអស់នេះជាហេតុនាំឲ្យមានសេចក្តីសុខនឹងគ្នាហើយទាំង4ហ្នឹងហើយទាំង6មិញហ្នឹងណាបើមានហើយឆ្លោះគ្នាហើយហើយកុំបាច់ថាអាចារ្យប្រកែរាសីប្រកែខែឆ្នាំប្រកែបើថាមាន6យ៉ាងមិញនេះទេវតាមកប្រោះទៀតក៏មិនឈ្នះដែរដឹងតែឆ្លោះគ្នាហ្មងណាញាតិញោមណាចឹងសុំឲ្យប្តីប្រពន្ធពីរនាក់នេះគឺកុំមានចំណុច6យ៉ាងហ្នឹងអីណាញាតិញោមហ្នឹងហើយសុំឲ្យចេះយល់គ្នាហើយស្រឡាញ់គ្នារហូតតទៅអនុមោទនាហើយកុំភ្លេចណាបើឆ្លោះគ្នារលែងគ្នានឹកឃើញលោកតាកដាជិះឡានមកឆ្ងាយណាហើយចកេះវាអន់ទៀតមកទេសឯងឯងស្រាប់ទៅហើយលែងគ្នាហ្នឹងមិនសូវស្រួលទេណាបើចឹងប៉ុណ្ណឹងចោះញោមញាតណាខុសឆ្គងអីយ៉ាងណាសូមអភ័យទោសបើព្រោះដោយអាត្មាចម្រើនពរខាងដើមថាអាត្មាមិនដែលមានជីវិតគូទេក្រៃលោកថាទៅវាខុសមិនដូចជីវិតគេគូណាញាតិញោមចឹងខុសឆ្គងយ៉ាងណាសូមអភ័យទោសហើយសូមជូនពរជ័យសិរីសួស្តីសេចក្តីសុខមហាប្រសើរដល់កូនកន្លោះកូនកំមុំនិងលោកយាយលោកតាពុទ្ធបរិស័ទឪពុកម្ដាយទាំងសងខាងពុទ្ធបរិស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់គ្រប់គ្នាសូមសន្តិចាស់ទានបានអញ្ជើញមកធ្វើចង្ហាន់និងប្រគេនទេយទានដល់ភិក្ខុសាមណេរក្នុងវត្តក៏មានច្រើនច្រើនក្រុមណាញាតិញោមសំសំគ្នាជើញមកពីភ្នំពេញខ្លះពីក្រៅប្រទេសខ្លះក្នុងប្រទេសយើងនឹងខ្លះហើយប្រគេនចង្ហាន់ប្រសង់មួយទៀត ញាតិញោមនិមន្តសម្ដែងធម៌នេះញោមខាងនេះមុនទេសនាកន្លះម៉ោងណាហ្នឹងហើយចូលបានដល់20នាទីបានទេ ចង់លឺផ្ទាល់ ចង់លឺផ្ទាល់ហ៎អា លឺតាម page តែសិនច្បាស់អញ្ចឹងចង់លឺច្បាស់ អឺលឺតាម page អត់ច្បាស់ ច្បាស់ដែរប៉ុន្តែចង់ឲ្យលឺផ្ទាល់ ហ្នឹងហើយមានបងប្រុសព្រឹកមិញគាត់ថាឃើញតាមទូរស័ព្ទដូចខ្មៅដល់មកជួបដូចសចេះចេះចេះបញ្ចូលទៀតណា ហ្នឹងហើយឥឡូវកុំឲ្យខាត់ពេលវេលាប្រសង់ក៏លោកឆាន់ហើយអាត្មាក៏ទេសនាមួយម៉ាត់ពីរម៉ាត់ព្រោះធម្មតាយើងជួបគ្នាថ្ងៃនេះ បានបុណ្យច្រើនប្រគេនចង្ហាន់ប្រសង់ផងធ្វើទានផងបើឥឡូវធ្វើធម្មទានទៀតណាញាតិញោមបើធ្វើធម្មទានសម្រាប់ជាបុណ្យកុសលព្រោះការងារប្រចាំថ្ងៃរបស់ញាតិញោមរវល់ច្រើនមកជឿថាញាតិញោមរវល់ច្រើនមិនដូចប្រសង់ទេប្រសង់លោកទោះបីរវល់ យ៉ាងណាក៏មិនដល់ថ្នាក់ញាតិញោមដែរមែនទេញាតិញោមណោះហ្នឹងហើយសិទ្ធិអ្នករវល់ប៉ុន្តែយើងឆ្លៀតពេលពីរវល់ហ្នឹងយើងបានធ្វើបុណ្យកំដរជីវិតឲ្យជីវិតនឹងឯងមានពេលប្រែប្រួលខ្លះធ្លាប់តែរឿងស្មុគស្មាញក្នុងជីវិតនឹងច្រើនបញ្ហាច្រើនកដូចភ្នំស្មុគស្មាញកិច្ចការចិញ្ចឹមជីវិតប្រចាំថ្ងៃកិច្ចការរកទទួលទានការច្រណែនឈ្នានេះមើងងាយមើលថោកពីសំណាក់មនុស្សជុំវិញខ្លួនរឿងរ៉ាវសេចក្តីទុក្ខក្រុមគ្រួសារប្តីប្រពន្ធបងប្អូនញាតិមិត្តបានន័យថាសេចក្តីទុក្ខនោះវាច្រើនហួសទាំងដែលយើងរកពេលដើម្បីឲ្យជីវិតនឹងវាប្រែខុសនឹងអត់ឃើញហើយយើងកុំសម្លឹងឃើញគេអ្នកមានបើសម្លឹងឃើញគេអ្នកមានគិតថាសុខណាស់តែបញ្ហាក៏មិនមែនស្ទើរដែរអញ្ចឹងសត្វលោកទាំងអស់នៅក្នុងវត្តដាក់នេះគ្មានសត្វលោកណាមានសេចក្តីសុខជាងសត្វលោកណាទេមែនទេញាតិញោមញាតិញោមមែនមែនញាតិញោមអ่ะយើងមើលទៅអ្នកធំយើងថាអ្នកធំសុខសម្រាប់អ្នកធំតែម្ដងមិនដឹងថាសេចក្តីទុក្ខនឹងប៉ុនអីយើងមើលមកអ្នករកស៊ីគេហៅថាមនុស្សបុគ្គលជោគជ័យយើងគិតថាគាត់នឹងជោគជ័យល្អសុខណាស់ប៉ុន្តែចំពោះបញ្ហាពីក្រោយខ្នងរបស់គាត់យើងអត់ដឹងទេហេងសុយពិបាកដែរហ្នឹងយើងមើលឃើញជីវិតរបស់អ្នកមានបុណ្យស័ក្តិឋានៈខ្ពង់ខ្ពស់ថាសុខណាស់ប៉ុន្តែនៅពីក្រោយខ្នងនៃអ្នកមានបុណ្យស័ក្តិឋានៈខ្ពង់ខ្ពស់នោះមិនដឹងថាមានបញ្ហាអីពិបាកដោះស្រាយជាងយើងអ្នកអត់មានបុណ្យស័ក្តិក៏ថាបានដែរមែនទេញាតិញោមហេតុអីបានអាត្មាថាអញ្ចឹងហេតុអីបានអាត្មាថាបញ្ហានឹងវាមានអញ្ចឹងព្រោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់សម្ដែងឲ្យថាសត្វលោករស់នៅនៅក្នុងវត្តដាក់នេះសេចក្តីសុខមានតិចបំផុតទោះបីមានសុខមែនតែសុខបន្លំសុខបន្លំហៅថាសុខคล้ายคล้ายតែដល់ច្រើនគឺសុទ្ធតែសេចក្តីទុក្ខដូចម្ដេចហៅថាសុខคล้ายคล้ายមានសេចក្តីសុខមែនប៉ុន្តែមួយថ្ងៃឬពីរថ្ងៃប៉ុណ្ណឹងសុខណាស់ល្អណាស់ប៉ុន្តែរឿងផ្សេងផ្សេងនឹងធ្លាក់មកដល់ទៀតនៅពេលដែលយើងមានវ័យចំណាស់ទៅមុខតិចទៀតសេចក្តីទុក្ខនៃរូបកាយក៏ធ្លាក់មកដល់ទៀតមួយថ្ងៃមួយថ្ងៃអូសតែរូបកាយនឹងឯងគ្មានពេលទំនេររូបកាយក៏មានសេចក្តីចាស់ក្រំគ្រាទុកហើយរឿងបញ្ហាសម្រាប់មនុស្សជុំវិញខ្លួនកាន់តែច្រើនរឿងបញ្ហាជីវភាពក៏កាន់តែច្រើននោះរកសេចក្តីសុខឲ្យពិតប្រាកដរបស់ខ្លួនឯងអត់បានតែមានតែព្រះធម៌នឹងឯង មួយខែពីរខែបានប្រព្រឹត្តបុណ្យម្ដងធ្វើឲ្យចិត្តនឹងរៀងស្រឡះបើស្រឡះហើយឲ្យចិត្តនឹងស្អាតនៅក្នុងគណៈនៃការបំពេញនៃការធ្វើរបស់ញាតិញោមលឺទេញាតិញោមញាតិញោមហ្នឹងហើយហើយកាលណាយើងរកពេលអត់មានណារកពេលអត់មានសារធាតុសម្រាប់ស្អំជីវិតហ្នឹងណាតែបែបហ្នឹងរហូតតដាច់ខ្យល់ស្លាប់គឺអញ្ចឹងរហូតពេលខ្លះហូរទឹកភ្នែកដោយសារអីដោយសារយើងមិនដឹងថាត្រូវបានស្អីមកស្អំចិត្តហ្នឹងបើវាមិនដឹងបានស្អីមកស្អំចិត្តចឹងយកពធនឹងឯងជាគ្រឿងស្អំចិត្តហើយធម៌នេះវាអត់ចូលទៅខ្លួនយើងក្រៅអំពីការស្ដាប់ទេការរៀនទេហើយការស្ដាប់ហើយយកមកប៉ះបើផ្លូវចិត្តពិចារណាហើយបន្ធូរអារម្មណ៍ពេលហ្នឹងរួចសេចក្តីទុកមកកលៈមកកលៈមែនទេញាតិញោមរឿងស្អែកស្អែករឿងទៀតតែបើសិនជាចិត្តហ្នឹងវាថ្នឹកជាមួយនឹងការពិចារណាចិត្តហ្នឹងវាថ្នឹកជាមួយការអប់រំចិត្តហ្នឹងយល់អំពីសេចក្តីអាក្រក់ហ្នឹងល្អច្បាស់លាស់អត់សូវពិបាកទេអត់សូវហត់ចិត្តញាតិញោមរាល់ថ្ងៃច្រើនតែប្រើពាក្យថាហត់ចិត្តណាហត់ចិត្តណាហើយកាលណាហត់ចិត្តកាយរបស់យើងនឹងកាន់តែទ្រុឌទ្រោមព្រោះចិត្តរបស់យើងវាហត់ទៅហើយមែនទេញោមណាណាញោមណាស្មានលើកនិទានជាតិដកព្រោះខណ្ឌទេសប្រហែលថ្ងៃទៅហើយយូរដែរហើយឥឡូវតែដើរទេសក្រៅវត្តនិទានជាតិដករឿងទី127តើនិយាយពីរឿងបុរសម្នាក់ហ្នឹងហើយបុរសម្នាក់រក្សាសិលគាត់នឹងអ្នករក្សាសិលនៅទឹកដីរបស់ពិរាណសីនិច្ចសិលគាត់រក្សារហូតដល់ពេលគាត់រក្សាសិលរហូតអញ្ចឹងធ្វើឲ្យទ្រព្យសម្បត្តិរបស់គាត់គង់វង្សអត់វិនិច្ឆ័យអន្តរាយព្រោះអីអត់មានលេងលបែងអត់មានលេងអបាយមុខអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់ឈ្មោះថាគង់វង្សរចិញ្ចឹមជីវិតមកចិត្តតែសល់ព្រោះអត់ចំណាយរឿងខុសអញ្ចឹងទៅមានបុរសមួយក្រុមជាអ្នកប្រមាក់ផឹកយូរយូរទៅរកអីក៏មិនរកគិតតែไปផឹកបាទគិតតែไปផឹករកក៏មិនរកគិតតែไปផឹកអូយផឹកគិតថាយើងបើតាមបែបនេះរាល់ថ្ងៃរកប្រាក់កម្រៃដើម្បីទិញស្រាផឹកអត់បានតែប្រសិនបើយើងចេះលួងលោមបុរសនោះដែលឧស្សាហ៍ចេញចូលក្នុងព្រះបរមរាជវាំងហើយមានទ្រព្យសម្បត្តិច្រើនតែជាអ្នកសុំសិលតែបើអូសទាញគាត់នឹងបានណាអត់ពិបាករឿងផឹកទេព្រោះគាត់នៅទ្រព្យសម្បត្តិច្រើនអញ្ចឹងយើងរកវិធីសាស្ត្រអីដើម្បីអូសទាញបុរសនឹងឲ្យបានដើម្បីឲ្យគាត់នឹងចូលរួមជាមួយយើងយើងមានប្រាក់កម្រៃផឹកបន្តទៀតបានតែមិនដឹងអូសទាញរបៀបម៉េចបើញាតិញោមអើយញាតិញោមពិបាកណាស់ណាមិនមែនស្រួលអូសទាញទេណាយើងអ្នកប្រមឹកអូសទាញអ្នកអត់ដែលផឹកណាប៉ុន្តែវិធីគេល្អគេអូសទាញបានបុរសអ្នកដែលគេជុំគ្នាផឹកហ្នឹងពេលណាឃើញបុរសហ្នឹងធ្វើដំណើរកាត់ផ្លូវហ្នឹងតែងតែហៅតែងតែហៅសួរមិនសួរហៅផឹកទេសុខសប្បាយទេបងហ្នឹងហើយហើយអញ្ជើញទៅណាចេញមកពីវាំងវិញសួរទៀតចេញទៅណាសុខសប្បាយទេធ្វើបែបហ្នឹងយូរយូរទៅដូចជាមនុស្សស្គាល់គ្នាអញ្ចឹងបានន័យថាបុរសម្នាក់ហ្នឹងគាត់អ្នកសមាទានសិលហ្នឹងគាត់គិតថាយើងអត់ជាប់សាច់ឈាមអីទេប៉ុន្តែគេសួរយើងរុះរាយរហូតហើយបើយើងឆ្មើងឆ្មៃវាមិនកើតអញ្ចឹងក៏សួរនាំរហូតរាល់លើកអញ្ចឹងថ្ងៃមួយពិធីមហោស្រពព្រះមហាក្សត្រអនុញ្ញាតឲ្យរាស្ត្រទាំងឡាយសម្រាប់ទៅលេងមហោស្រពអញ្ចឹងគេដើរលេងក្នុង ទឹកដីនគរនឹងឯងបុរសអ្នកប្រមឹកមួយក្រុមហ្នឹងគេអង្គុយផឹកស្រាក្នុងពិធីហ្នឹងវិទេសកាលអីឃើញបុរសម្នាក់ហ្នឹងដែរធ្វើដំណើរទៅចូលរួមពិធីហ្នឹងដើរសបាយជាមួយគ្នាទៅក៏ឃើញហៅគ្នាទៀតតែហៅទៀតនេះមានរឿងអីដែលត្រូវសោកខ្ពើមគ្នាបើស្គាល់រាក់ទាក់គ្នាទៅវិញទៅមកបើគេសួរញោមរាល់ថ្ងៃញោមអត់ឆ្លើយគេថាម៉េចញាតិញោមគេថាយើងឆ្មើងមែនទេញោមឧទាហរណ៍ថាញោមសួរអាត្មាព្រះអង្គមុនទៅណាមកទៅខាងនោះញោមហើយឡប់មកវិញអូព្រះអង្គមុនមកវិញចម្រើនពរមកវិញហើយស្អែកទៅទៀតព្រះអង្គមុនទៅណាទៅនោះញោមដល់ពេលត្រឡប់មកវិញជួបទៀតមុនមកវិញណាមកពីនោះញោមអត់ណាថ្ងៃណាមួយក៏បានជែកមួយស្និតផ្ញើដែរញោមមែនទេញោមណាចុះបុរសម្នាក់ហ្នឹងដូចគ្នាគេធ្វើយុទ្ធវិធីគេយូរហើយដល់ពេលដល់ជួបក្នុងមហោស្រពគេថាថ្ងៃនេះថ្ងៃសបាយតើបងអាចអញ្ជើញអង្គុយជាមួយខ្ញុំបានអត់ក្នុងនាមយើងអ្នកស្គាល់គ្នាបុរសម្នាក់ហ្នឹងគិតថាដូចជាមិនតោះពេកអីទេគ្រាន់តែមកអង្គុយលេងហើយបុរសម្នាក់នោះក៏គេផឹកផឹកនៅក្នុង10ស្រាកតិនស្រាគេមានរបបផ្កាឈូក2 3ផ្កាគេដាក់ហ្នឹងហ្នឹងហើយគេដាក់ហ្នឹងគេថាអ្នកមួយទៀតគេផឹកផឹកហើយម្នាក់ទៀតគេសួរមិនដែរពួកម៉ាក់ឆ្ងាញ់ហ៎ណាហើយម្នាក់ផឹកហ្នឹងគេថាឆ្ងាញ់ហើយផ្អែមមានជាតិហ្មងគេអត់ប្រាប់បុរសអ្នកសុំសិលហ្នឹងថាហ្នឹងស្រាទេគេថាឆ្ងាញ់ហើយផ្អែមមានជាតិហ្មងអានេះវាផ្សំពីផ្កាឈូកផ្សំពីមើមឈើឆ្ងាញ់ណាហើយនៅក្នុងកតិនហ្នឹងវាមានរបបផ្កាឈូកនេះគេដាក់លំពេញហ្នឹងដូចគេអប់ជាមួយហ្នឹងផ្កាឈូកហ្នឹងអញ្ចឹងគិតទៅបែបផ្អែមឆ្ងាញ់ឥឡូវបើបើឯងជឿសាកបន្តិចមើលចុះគេឲ្យសាកទៅគ្នាគេអ្នកប្រមាត់ទាំងអស់គ្នាទេណាគេសាកឲ្យទៅអ្នកនោះទៅអ្នកនោះផឹកហើយគេជក់មាត់ឆ្ងាញ់ណាស់ផ្អែមមែនលឺលឺសម្លាញ់ឯងនិយាយប្រាប់អត់ជឿទេណាស្មានតែភូតតាដល់បានផឹកឆ្ងាញ់មែនដូចញោមញោមតាំងលឺ10ដងមិនស្មើជួបម្ដងមែនទេញោមណាណាញោមណាហ្នឹងហើយពេលខ្លះចង់មកវត្តប្រាសាទនាងខ្មៅក៏លឺឈ្មោះឃើញតែរូបក៏ដូចមិនអស់ចិត្តបើសិនជាបានទៅដល់ជួបវត្តប្រាសាទនាងខ្មៅម្ដងបែបសบายចិត្តបាទហើយនាងខ្មៅនេះផ្ទះគាត់នៅនឹងយូរហើយកសាងតាំងពីឆ្នាំ921នោះហ្នឹងហើយមកដល់ឥឡូវហ្នឹងអាយុកាលរបស់គាត់ប្រាសាទហ្នឹងគឺ1101ឆ្នាំប្រាសាទនាងខ្មៅហ្នឹងពេលខ្លះឃើញរូបអត់ជឿវាមិនមែនអត់ជឿជឿដែរតែអត់អស់ចិត្តបានមកដល់ថតមួយនាងខ្មៅមកប៉ោះផាច់នឹងដល់មែនហេដល់នាងខ្មៅនឹកឃើញលោកជួនកកដាបាត់ព្រោះលោកហ្នឹងនៅវត្តហ្នឹងមែនទេញោមណាអញ្ចឹងបានថតមួយលោកពីគុណដោះម៉ាស់តិចដោះហើយថតទៀតបានអស់ចិត្តខ្លាចពាក់ម៉ាស់ទៅថតទៅសង្ស័យគេថាមិនមែនលោកកកដាទេអញ្ចឹងថតទៅដោះម៉ាស់ញឹមមួយទៅមានទោះអីមែនទេញោមហ្នឹងអញ្ចឹងបានបុរសម្នាក់ហ្នឹងគេថាណែបើសម្លាញ់ឯងប្រាប់អត់ជឿទេណាតោះភ្លក់បានដឹងអីឆ្ងាញ់មែនណាហើយគេឲ្យពួកម៉ាក់គេមួយទៀតអ្នកប្រមឹកដូចគ្នាហ្នឹងនោះផឹកគេថាចឹងទៀតឆ្ងាញ់ទៀតអេយើងដូចជាតែគ្នាយើងហើយយើងស្គាល់បងប្រុសនេះយូរហើយដូចមិនដែលបានស្និទ្ធស្នាលអីញ៉ាំអីជាមួយគ្នាសោះឥឡូវដួសមកបន្តិចឲ្យគាត់ទៅហើយឲ្យគាត់ពិសាទៅក្នុងនាមការរាប់អានគ្នានេះក៏នឹកឃើញថាមិនមែនជាស្រាមិនមែនជាអីណានោះបើគេផឹកទៅផ្អែមគ្រប់គ្នាណាឆ្ងាញ់គ្រប់គ្នាជក់មាត់ក៏ឲ្យអ្នកកាន់សិល5ហ្នឹងបុរសហ្នឹងដាក់ទៅតោះដាក់ទៅបែបឆ្ងាញ់ដល់ឆ្ងាញ់គិតថាអីគិតទៅរសជាតិឆ្ងាញ់តានោះក៏នឹកឃើញថាបានបន្តិចហើយដួសឲ្យទៀតបានទៀតបានដំបូងថាដាក់បន្តិចដាក់ទៅដើរលែងរួចគិតទៅចឹងមែនណាញោមមែនទេញោមណា អាគេបបួលអត់ទេដល់គេបានមកបន្តិចនិយាយពីថាចាប់ពីថ្ងៃហ្នឹងទៅញោមកុំថាឡើយសិល5ខ្លាំងមិនក៏ដោយគឺទៅណាមកណាត្រូវតែស្កាត់ចូលមករកក្រុមហ្នឹងហ្មងទ្រព្យសម្បត្តិទាំងអស់របស់បុរសហ្នឹងត្រូវយកមកផឹកមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបុរសទាំងអស់ដែលជាអ្នកប្រមឹកហ្នឹងណាគេសប្បាយចិត្តគេបានផឹកយូរយូរទៅផឹកមិនរវាគង់តែអស់មែនទេញោមចឹងមែនទេចឹងបានថាធម៌នេះផ្ដាំដល់អ្នកដែលផឹកទាំងឡាយអ្នកផឹកទាំងឡាយហ្នឹងមិនមែនផឹកម្នាក់ម្នាក់ផឹកទាំងឡាយឲ្យតែបានស្ដាប់បានដឹងថាបើផឹកមិនរយូរទៅវាគង់ទាំងអស់ទ្រព្យសម្បត្តិប្រមាណក៏ដោយមែនទេញាតិញោមណោះហើយកុំថាសិល5ប៉ុណ្ណឹងខ្លាំងណាសិល8ក៏ដោយសិល10ក៏ដោយអូហើយតបានហើយតបានហើយចាំមើលចាំមើលវាចូលអានតិចតិចអត់សូវចូលទេបើបានច្រើនហ្មងចូលយកហ្មងទុកអញចេញទាំងអស់អញ្ចឹងហ่ะប៉ុណ្ណឹងទុកអញណាចេញណាហើយខ្មែរយើងហើយនឹងបរទេសផឹកខុសគ្នាណាញោមបរទេសគេផឹកមួយកែវពីរកែវគេនិយាយចំនួនរកស៊ីគេបានម៉ែយើងផឹកមកបើផឹកដែរបើផឹកតលើកដាច់ចាំបានឲ្យដាក់ចុះទៅអស់អស់មួយកេះខ្ទេចពីរកេះខ្ទេចមានប្រមាណណាយូរទៅងាប់អស់លបពធគូក្បាលយើងចឹងអស់ចឹងបានថាពេលខ្លះយើងគួរយករឿងសម័យព្រះចឹងយកមកពិចារណាដែរដល់គួរដល់ការអប់រំសម្រាប់ខ្លួនឯងជាពិសេសខ្មែរយើងនឹងត្មងខ្មែរយើងឥឡូវហ្នឹងគឺអញ្ចឹងច្រើនមែនតើច្រើនឡើងឡើងចង់វែងមនុស្សអស់ណាញាតិញោមហើយឥឡូវមានបងបងម្នាក់គាត់ឆាតមួយអាត្មាគាត់ថាដេចគុណនេះសម័យនេះបើអត់ចេះផឹកអត់មានញាតិទេគាត់ស្ដាប់ធម៌អាត្មាទេរឿងហ្នឹងហ៎ឥឡូវដេចគុណអត់ឲ្យផឹកអាម៉េចបើអត់ផឹកមិនមានញាតិបើគេផឹកទាំងអស់យើងអត់ផឹកមិនមានញាតិត្រូវអញ្ចឹងដល់នេះផឹកអស់ទៅអញ្ចឹងលោកអីអត់ទៅចង់មានញាតិផឹកដែរអត់មានញាតិដែរអញ្ចឹងទាំងលោកទាំងមួយសក់ហ្នឹងសម្បត្តិអស់ល្មងហ្នឹងមួយស្រុកហ្នឹងអាហ្នឹងវាមិនមែនអញ្ចឹងទេវាតតែយើងពិចារណាជាពិសេសធម៌នេះចង់បញ្ជាក់ជូនញាតិញោមថាកុំឲ្យគ្រាន់តែជាការអូសទាញប៉ុណ្ណឹងយើងអត់បានគិតខ្លួនយើងណាញាតិញោមអត់បានគិតខ្លួនយើងហើយមួយទៀតពាក្យសម្ដីនៃការនិយាយព្រោះសម្ដីពេលខ្លះនាំឲ្យយើងចម្រើនសម្ដីខ្លះនាំឲ្យយើងវិនាសមែនទេញាតិញោមសម្ដីជាទ្រព្យប្រើរាប់មិនអស់តែបើប្រើទាស់នាំឲ្យកើតហិង្សានាំឲ្យគុំគួនជាប់ក្នុងចិន្តាអាចហ៊ានប្រហារប្រាថ្នាធ្វើឃាតឃើញទេសម្ដីអញ្ចឹងអញ្ចឹងបើសម្ដីយើងចំណាយពេលនៅក្នុងការនិយាយដើម្បីឲ្យអ្នកណាម្នាក់បាក់មកលើយើងជឿមកលើយើងទាំងខ្លួនយើងខ្លួនឯងអត់បានគិតពេលខ្លះវាទៅទាំងអស់តែគ្នាហ្នឹងណាញោមមែនទេញាតិញោមហើយមនុស្សឥឡូវប្រកែកនិយាយណាមិនមែនដូចសម័យនោះទេកែណាបើថាអ្នកលក់អីមួយនិយាយឲ្យតើទុនឆ្អឹងកែណាប្រកែផ្សំថ្នាំចូលឲ្យយើងទុនឆ្អឹងទិញយកហ្មងមែនទេញាតិញោមអ្នកលក់នឹងបានដឹងអូប្រកែណាអ្នកទីផ្សារអ្នក marketing អីនេះគឺថាអូអស់ចាថ្នាំប្រកែសម្រស់ល្អប្រើទៅអាម៉េចអាម៉េចហ្នឹងគឺប្រកែប៉ុន្តែយ៉ាងណានេះមិនមែនថាញាតិញោមយ៉ាងណាទេគិតមើលពិចារណាសម្រាប់ខ្លួនឯងជាពិសេសដល់គួរនឹងការពិចារណាសម្រាប់ជីវិតយើងផងកុំគ្រាន់តែពាក្យសម្ដីពេលខ្លះយើងរស់មិនមែននៅដោយសារពាក្យសម្ដីគេទេណានៅផ្ទះក៏ដោយយើងមិនមែនសុខហើយនឹងចម្រើនដោយសារពាក្យសម្ដីគេនិយាយទេហើយយើងរស់រាល់ថ្ងៃក៏មិនមែនរស់អាស្រ័យលើមាត់គេដែរមែនទេញោមទីថាគេសរសើរថាល្អយើងសប្បាយចិត្តទៅថ្ងៃណាគេនិយាយដើមយើងអាក្រក់យើងពិបាកចិត្តទៅហើយអញ្ចឹងបើរស់អញ្ចឹងមិនដាច់ខ្យល់ងាប់ហ៎ចាំឲ្យគេសរសើរសប្បាយចិត្តទៅហើយដល់គេអត់សរសើរពិបាកចិត្តទៅអញ្ចឹងមានសេចក្តីសុខមកពីណាសេចក្តីសុខកើតដោយខ្លួនឯងអ្នកធ្វើហើយដល់យើងរស់សុខអាស្រ័យលើមាត់គេទុកអាស្រ័យលើមាត់គេអត់ទេហត់ណាស់ហត់ទេញាតិញោមសាមមិនហត់ធ្វើម៉េចឲ្យគេត្រូវចិត្តណោះ ឲ្យគេសរសើរឯងថាល្អណោះធ្វើម៉េចទៅណោះហើយឮគេសរសើរទៅអូល្អចេះចេះអូយសប្បាយចិត្តណាស់អណាហើយថ្ងៃមួយគេមិនសរសើរយើងគេបង្អាប់យើងគេថាយើងគេនិយាយដើមយើងគេហែកគេយើងយើងអត់សប្បាយចិត្តអញ្ចឹងកុំរស់ផ្ញើសុខហើយនឹងទុកលើមាត់អ្នកដតីមែនទេញាតិញោមសុខនឹងទុកអាស្រ័យខ្លួនយើងសទ្ធិអសទ្ធិបច្ចតាំងនយោញ៉ាំងវិសោតយេសុទ្ធមិនសុទ្ធល្អមិនល្អលើខ្លួនយើងអ្នកដតីឯណាមកធ្វើឲ្យយើងស្អាតឲ្យយើងល្អអត់បានទេគឺខ្លួនយើងតាអ្នកធ្វើខ្លួនយើងឲ្យល្អឲ្យសុខឲ្យចម្រើនខ្លួនឯងតាមែនទេញោមណោះចង់ចិត្តឲ្យស្រឡះចិត្តហ្នឹងកុំស្មុកស្មាញកុំលមោបលោបលុនពេកទៅស្រឡះហ่ะចង់ឲ្យយើងរស់ដោយគ្មានពៀកុំព្យាយាមចងពៀគេទៅអាហ្នឹងល្អទៅហើយមែនទេញោមណាចឹងបានបរោះអ្នកសុំសិលហ្នឹងណាក្រោយមកផឹកខ្លាំងជាងអ្នកប្រមឹកហ្នឹងទៀតអស់ឲ្យលេងទ្រព្យសម្បត្តិរបស់គាត់ទាំងបានបានផឹកខ្ទេចដល់ទៅពេលអស់ទ្រព្យអ្នកប្រមឹកទាំងអស់ហ្នឹងគេឈប់រាប់រទៀតដើរកាន់បាយសុំតាមផ្ទះគេបដអស់ឲ្យលេងផឹកខ្ទេចហើយរឿងហ្នឹងចប់ត្រឹមអស់ទ្រព្យឲ្យលេងហ្នឹងទៅណាញាតិញោមហ្នឹងហើយអញ្ចឹងនេះគ្រាន់តែបានជាកតិមួយសម្រាប់ពិចារណាមុនអាហារថ្ងៃត្រង់ណាញាតិញោមណាអញ្ចឹងការសម្ដែងធម្មទេសនាក៏ចប់ប៉ុណ្ណឹងចុះសូមនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមចម្រើនពរចំពោះអស់លោកពុទ្ធបរិស័ទញាតិញោមបសាទសពបរោះប្រុសស្រីទាំងអស់ជាពិសេសគឺម្ចាស់ទានប្រធានផ្ដើមបុណ្យមានព្រះភិក្ខុបោកសុគាអ្នកស្រីវងមេងព្រមទាំងបុត្រអ្នកស្រីវងមួនព្រមទាំងបុត្រលោកសុំយ៉ានអ្នកស្រីវងមឿនព្រមទាំងបុត្រលោកបោកសុគង្គអ្នកស្រីនឿងសៀវហុងលោកហងចន្ទថនអ្នកស្រីហ៊ួនស្រីតំលោកង៉ែតចំអ្នកស្រីអុចយេនព្រមទាំងកូនចៅលោកអ៊ុជៀនអ្នកស្រីអុចរ៉ាន់ព្រមទាំងកូនចៅលោកនាងងយអ្នកស្រីអុចអិតព្រមទាំងបុត្រលោកធុនសុភាអ្នកស្រីហ៊ុលសារឹតព្រមទាំងបុត្រលោកហ៊ុលហៀងអ្នកស្រីប៉ុងសុខុមព្រមទាំងបុត្រលោកសុភារីហាងណប់អ្នកស្រីហ៊ុលស្រីពៅព្រមទាំងបុត្រលោកអ្នកទាំងអស់នេះមានសទ្ធាជ្រះថ្លាបានផ្ដើមប្រពធ្វើពិធីបុណ្យតក្កណានុបទានគម្រប់ខួប3ឆ្នាំឧទ្ទិសកុសលជូនចំពោះដល់លោកឪពុកអុកប៊ុនធឿនហៅលួតលោកឪពុកហ៊ុលហឿនព្រមទាំងញាតិទាំង7សន្តានកម្មវិធីបុណ្យប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍2រោចខែផល្គុនឆ្នាំឆ្លូវពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី19ខែមីនាឆ្នាំ2022កម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើនៅគេហដ្ឋានអ្នកស្រីវងមេងស្ថិតនៅភូមិអូឃុំខ្វាវស្រុកសំរោងខេត្តតាកែវចឹងកម្មវិធីក៏ប្រព្រឹត្តធ្វើទៅតាមលំដាប់លំដោយហូហែរហូតមកដល់ពេលនេះគឺជាពេលសំគួរសម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ពធបងអ្នកបើកមីក្រូកុំបើកអេកូអីបើកស្ងួតធម្មតាអេកូបាទច្រៀងការ៉ាអូខេបាទកាលណាបើកអេកូវាហត់និយាយនេះហើយបាននៅលឺឡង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 ហ្នឹងហើយដាក់ឲ្យស្ងួតធម្មតាញោមបាទអញ្ចឹងឥឡូវបុណ្យនេះគឺបុណ្យខួបតក្កណានុបទានដើម្បីបានឱកាសឧទ្ទិសកុសលជូនចំពោះ ដល់អ្នកស្លាប់មានលោកឪពុកឬក៏ជីតាដែលទទួលមរណភាពព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីបុគ្គលដែលលះលោកនេះទៅកាន់លោកខាងមុខដែលអត់មានកុសលអ្វីក្រៅអំពីតក្កណានុបទាននឹងទេតក្កណានុបទានគឺជាទានដែលត្រូវបញ្ជូនទៅឲ្យអ្នកស្លាប់បើអ្នកស្លាប់ហ្នឹងគឺត្រូវទទួលយកផលដែលកើតអំពីតក្កណានុបទានផ្សេងក្រៅពីនឹងអត់មានដោយពុទ្ធដីកាព្រះអង្គសម្ដែងក្នុងតិរោកតសោតព្រះអង្គសម្ដែងថាបុគ្គលការរលឹកឃើញនៅឧបការៈគុណដែលលោកធ្វើទុកដល់ខ្លួនក្នុងកាលមុនដែលដឹងថាអ្នកនេះធ្លាប់ធ្វើអំពើនេះដល់អាត្មាអញអ្នកនេះធ្លាប់ធ្វើអំពើនេះដល់អាត្មាអញជនទាំងឡាយនោះជាញាតិនិងជាមិត្តហើយនឹងជាសម្លាញ់ប្រសិនណាបើបុគ្គលទាំងអស់នោះលះលោកនេះទៅគឺក៏បីធ្វើតក្កណានុបទានឲ្យអញ្ចឹងយោងទៅតាមព្រះពុទ្ធដីកាដូច្នេះទៅបានយើងសន្និដ្ឋានថាអ្នកស្លាប់ផលដែលឲ្យក្រៅពីតក្កណានុបទានអត់មានទេសំបីតែយកទៅដាក់នៅមុខភ្នោមុខឆ្អឹងឬក៏ការសែនព្រេនបញ្ជូនបុណ្យយ៉ាងណាក្រៅពីតក្កណានុបទានដូចជាមិនមានឃើញព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសំដែងសោះអញ្ចឹងមានតែផលតក្កណានុបទាននឹងទេដែលយើងអាចទំនាក់ទំនងជាមួយអ្នកស្លាប់បានបើសិនជាយើងនៅមនុស្សប្រទេសផ្សេងគ្នាយើងទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ Facebook ឬក៏ Telegram អីជាដើមតាមសម័យទំនើបតែដល់ពេលយើងទំនាក់ទំនងអ្នកស្លាប់ទំនាក់ទំនងរបៀបអញ្ចឹងអត់បានទេឥឡូវដូចលោកតាដែលស្លាប់ខួប3ឆ្នាំហ្នឹងអញ្ចឹង3ឆ្នាំហើយមានបានទំនាក់ទំនងគាត់ទេអត់មានទេអាត្មាកាលស្លាប់ទៅគាត់ស្លាប់អាត្មាមកទេមែនទេកណាមកទេអញ្ចឹង3ឆ្នាំភ្លេចភ្លេច3ឆ្នាំអញ្ចឹងកំឡុងពេល3ឆ្នាំហ្នឹងកូនចៅទាំងអស់អត់មានបានតំណាក់តំណងអីគាត់ទេមែនទេញោមសំបីតែម្ដាយអាត្មាស្លាប់19ឆ្នាំឆ្នាំហ្នឹងអត់ដែលបានតំណាក់តំណងអីសោះយាយអាត្មា9ឆ្នាំហើយធ្វើខួបឲ្យថ្ងៃ27អញ្ចឹងទៅ9ឆ្នាំក៏អត់ដែលយ៉ាងច្រើនណាស់យកសពហើយយកសពហ្នឹងដោយសារអារម្មណ៍យើងទៀតហើយអ្នកខ្លះយកសពមកប្រាប់កូនប្រាប់ក្រុមញាតិថាឪឬក៏ម៉ែស្លាប់ទៅអត់ក៏អាវស្លៀកពាក់ទេល្ងាណាស់ល្ងាណាស់សុំក៏អាវខ្លះមកហើយយើងបើពេលលឺយកសពអញ្ចឹងមិនដឹងថាឲ្យគាត់តាមណាហ្នឹងហើយហើយអ្នកខ្លះទៀតមកបញ្យោសពថាឃ្លានសឡមជូរសាច់គោតែមិនដឹងឲ្យតាមណាហើយបើយកសពអញ្ចឹងបានចំណេញលោកចឹងបាទផ្ដាំអស់ខ្មោចទាំងឡាយបើយកសពញាតរបស់យើងយកសពចឹងទៅឃ្លានសឡមជូរសាច់គោឃ្លានសឡផលិតឃ្លានស៊ុបឃ្លានគោឡើងភ្នំអញ្ចឹងទៅហើយដល់ហើយញាតញាតញាតរបស់យើងនឹកឃើញអញ្ចឹងមានប្រាសាទនាងខ្មៅមើលទៅលោកច្រើនគោឡើងភ្នំសពចឹងទៅឲ្យចំណេញខ្លះមែនទេញោមចំណេញទេចំណេញទេអាត្មាធ្លាប់ ចំណេញច្រើនហើយលឺញាតិញោមយល់សពយល់សពហើយទេមកសួរតិគុណយល់សពយល់សពឃើញអញ្ចឹងគិតម៉េចតិគុណគិតម៉េចមកថាយកចង្ហាន់ប្រគេនលោកទៅចុះបើយើងមិនយកទៅប្រគេនលោកយកទៅឲ្យអ្នកណាបើចង់អ្នកនោះអត់សិលធ្វើម៉េចបានដល់អ្នកស្លាប់មែនទេញាតិញោមអញ្ចឹងយកសពអញ្ចឹងទៅអញ្ចឹងបាទផ្ដាំអស់ខ្មោចទាំងឡាយបើសិនខ្មោចលឺណាសូមឲ្យខ្មោចទាំងឡាយយកសពកូនចៅហ្នឹងយកសពឃើញហេវអាហ្នឹងមកប៉ុន្តែកុំយកសពឃើញអត់ខោអាវស្លៀកពាក់យកខោអាវឲ្យលោកបង្កើននេះយកសពឃើញអញ្ចឹងទៅគេហេសុយខ្មោចខំទេមិនមកប្រកបឲ្យឯងយកសពចេះយកសពចុះមិនប៉ុន្តែតាមពិតវាអត់មានអីតំណាក់តំណងមែនមែនទេញាតិញោមតែអ្វីដែលអាចតំណាក់តំណងទៅបានគឺតក្កណានុបទានហ្នឹងដែលត្រូវតំណាក់តំណងជាមួយបានជាពិសេសព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងតក្កណានុបទានគឺការឲ្យទានដោយជឿលើកម្មផលនិយាយឲ្យខ្លីប៉ុណ្ណឹងតក្កណានុបទានឲ្យទានដោយជឿលើកម្មផលបើសិនជាឲ្យដោយមិនជឿលើកម្មផលកុំឲ្យខាតទ្រព្យសម្បត្តិលើញាតិញោមភូមិអូបើអត់ជឿលើកម្មផលកុំឲ្យនាំតែខាតចឹងដល់ដាក់ចិត្តថាឲ្យទានឲ្យដោយជឿទៅលើកម្មផលនៅក្នុងពុទ្ធសាសនាលោកសម្ដែងហេតុ3ជារឿងសំខាន់នៅក្នុងពិធីបុណ្យទី1សទ្ធាសរណហេតុគឺសទ្ធាជាខាងដើមទី2សង្ខារសរណហេតុនឹកឃើញជីវិតរស់នៅយើងហ្នឹងជាកណ្ដាលទី3គុណូបការៈសរណហេតុនឹកឃើញនៅគុណហ្នឹងជាខាងចុងចឹង3យ៉ាងនេះយ៉ាងទី1សទ្ធាសរណហេតុព្រោះតើតែមានសទ្ធាចង់លះបង់អីក៏ដោយតើតែមានសទ្ធាមានជំនឿប្រកបដោយបញ្ញាលើញាតិញោមកុំជឿតពីគ្នាខ្វះបញ្ញាជឿដោយបញ្ញាឲ្យអីក៏ដោយត្រូវតែឈរទៅលើបញ្ញាឈរលើការគិតជាខាងដើមព្រោះមិនមែនពុទ្ធសាសនានឹងចេះតែបលាំងបកៅបលាំងបកៅចង់បានទ្រព្យសម្បត្តិរបស់ពុទ្ធបរិស័ទឲ្យលះបង់ឲ្យលះបង់ធ្វើទានធ្វើទានកសាងកសាងលះបង់ធ្វើនេះធ្វើនោះមិនមែនទេមុននឹងលះឲ្យមានបញ្ញាមុននឹងជឿឲ្យមានបញ្ញាមុននឹងជ្រះថ្លាឲ្យមានបញ្ញាព្រោះទ្រព្យសម្បត្តិរបស់ញាតិញោមខំប្រឹងរកមិនមែនជារឿងស្រួលទេមែនទេញាតិញោម1000 2000របស់ញាតិញោម10000 20000របស់ញាតិញោមហើយយកមកប្រកេនប្រសំផុយផុយធូធូសួរតែគាត់យល់ទេពេលខ្លះគាត់អត់យល់គាត់ឃើញគេធូធូអញ្ចឹងគាត់ប្រកេនគេដែរហើយពេលខ្លះប្រកេនតាមគ្នាចូលនិយាយនោះ20000ហើយបើឯង10000អត់សម2ដែរចូលឲ្យចូលតាមគេតាកុំអីអត់ដាក់20000ទេប៉ុណ្ណេះតោះណាស់ដែលនិយាយបែកនោះតាដាក់20000ឃើញទេឃើញគេកសាងគំនូនៅក្នុងព្រះវិហារមួយផ្ទាំង150 60ម៉ឺននិយាយបែកផ្ទះទល់មុខឯងគេដាក់មួយផ្ទាំងហើយហើយបើឯងអត់ដាក់មួយផ្ទាំងដូចមិនក៏ដូចមិនសមដូចខ្លាចគេថាឯងនឹងរិះទៀតណាដាក់គេដែរ150អស់អាលីងស្អីអត់ស៊ីដែរដាក់អស់លីងហើយចូលតាមគេអាហ្នឹងឲ្យអត់មានបញ្ញាគិតសោះគឺខ្លាចគេថាយើងអន់លើញាតិញោមញាតិញោមអើយញាតិញោមញាតិញោមលើកអីលើដែរចឹងធ្វើអីក៏ដោយកុំធ្វើចូលតាមគ្នាដោយបោះបង់បញ្ញាចោល សទ្ធាក៏ពិតប៉ុន្តែបើសទ្ធាខ្វះបញ្ញាជឿក៏ពិតប៉ុន្តែជឿបែបហ្នឹងជឿអត់បញ្ញាជឿឆោតឆោតចឹងបានលោកគ្រូអាចារ្យខៀវជុំគាត់ថាជឿអត់បញ្ញាងាប់តែគេបោកសទ្ធាច្រើនងាប់តែគេបោកច្រើនហើយណាណានៅបោកបោកទៅគ្នាឯងណាជាពិសេសតាមបុណ្យតាមទានហ្នឹងមិនសូវយល់មិនសូវដឹងទាំងអស់គ្នាទៅគេថាអញ្ចឹងដាក់ទៅដាក់ទៅដាក់ដាក់ទៅឆ្លងបុណ្យគេធ្វើអាយ៉ាចម្លងមានកែវកែវ4អាកែវកដាលមួយទៀតហើយអាចារ្យខ្លះគេមិនបានពយល់ប្រាប់ទេគេប្រាប់ថានឹងច្រឡងទុកអស់អាលីងទុកហ្នឹងទៅដាក់លុយមកដាក់អាលីងលើអស់ទុកមែនទេញាតិញោមដាក់កែវ1ទុកកែវ2ទុកកែវ3ទុកកែវ4ទុកណាកដាលរួចទុកកដាលសុកដាក់អាកដាលឡើងធ្ងន់ជាងគេហើយចំអាចារ្យខ្លះគេបកែអូបកែគេដាក់ថាសរៀងធំធំបន្តិចណានេះទុកទី1អានេះទុកទី2អានេះទុកទី3អានេះទុកទី4អាកដាលទៅពៀនណាកដាលសុកណាចឹងអាខាងខាង1000 1000 1000អាកដាល5000ព្រោះកដាលសុកញ៉ែញោមអើយញ៉ែញោមណាអាកដាលសុកដាក់អស់លេខហើយសួរថាម៉េចនឹងទុកស្អីទុកទី1ទុកទី2ទុកទី3អាទុកទី4អាកដាលសុកហ្នឹងរឿងអីអាចារ្យខ្លះគាត់និយាយដែរគាត់និយាយលំលំទៅចប់ទៅហើយបុណ្យខ្លះបច្ច័យហ្នឹងអាចារ្យរាប់ទៅយកទៅប្រគេនលោកកសាងឬក៏បាំងស្គលតែបុណ្យខ្លះទៀតអាហ្នឹងរបបរបស់អាចារ្យទេអាចារ្យគេយកទេទេអាចារ្យនេះខំទៅដឹងថាម៉េចទៅខំក៏ខំមកត្រឡប់ថាអញ្ចឹងហើយខំខំហើយហ្នឹងនិយាយមែនណាញាតិញោមណាញោមណាញោមអាចារ្យហ្នឹងអាចារ្យនេះកុំខំគ្នានិយាយគ្នាអើជ្រុលថារៀបអញ្ចឹងត្រូវបញ្យល់ប្រាប់គាត់មកឃើញគេច្រើនហើយខ្លះគេបញ្យល់ដែរបើស្ដាប់អត់យល់គាត់ប្រាប់ដែរតានោះកាមកខៈនោះភវោខៈមួយទៀតតថោខៈមួយទៀតអវិជោខៈហើយកណ្ដាលទឹកអមតៈមហានិព្វានគាត់មិនដឹងអាស្អីខៈហ្នឹងមិនដឹងស្អីខៈគាត់ដឹងថាអាហ្នឹង1000 1000អាកណ្ដាលដល់5000ហើយបើមិនស្ដាប់គ្នាទៅដែរអាចារ្យក៏ស្ងាត់ទៅដាក់មកដាក់បើចង់ឲ្យរួចទុកខ្លាំង50000អីទៅមែនទេញោមមានអាចារ្យខ្លះរាប់ហើយយកមកប្រគេនលោកអាចារ្យហើយលោកដែលគុណមុនណាមុនមិនគិតមុនអស់ហើយដល់ចឹងគិតខ្លះទៅចែកគ្នាទៅធ្វើមិនបើគេរួចទុកអស់ហើយដល់យើងយកទុកអស់ណាញោមណាណាញោមណានេះសុំទោសអាចារ្យអូមានអញ្ចឹងប៉ុន្តែអាត្មាមិនចង់ឲ្យញាតិញោមធ្វើអញ្ចឹងដែលអត់ដឹងទេបើសទ្ធាជឿហើយបើជឿហើយអត់ដឹងអញ្ចឹងចិត្តតែលះបង់លុយលុយទៅមិនដឹងលុយអីឥឡូវចូលវត្តឃើញហឹកបូជាពុទ្ធបូជាវត្តខ្លះឆ្នាំ2ដល់10ដាក់2ដល់10ហឹកដែរហើយញោមញោមណាកើតឆ្នាំជូតដាក់ជូតទៅខ្លះទេមិនបាច់ជូតឆ្លូវទេដាក់ទាំងអស់ដាក់ទាំងអស់ទៅឲ្យឆ្នាំទាំង12សុកទាំងអស់ហើយឆ្នាំហ្នឹងមិនបានឲ្យសុកដាក់លុយណាពងឆ្ងល់ណាញាតិញោមញាតិញោមញាតិញោមឆ្ងល់ទេធ្លាប់ដែរណាមិនដឹងដាក់មិនឲ្យបើសុកឲ្យលើទៀតដល់ឆ្នាំយើងឆ្នាំឆ្លូវហើយដាក់ជូតឆ្លូវខើថោះរូបម្សាញ់មីមែបអាកាចកុលជូតបានមកឆ្លូវវិញហើយដាក់ទៅចេះដាក់សុំសុកសម្រាប់សុកដាក់នេះ500សុកចម្រើនអាដាក់នេះ1000សុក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 ចម្រើនសុកចម្រើនហើយដល់ឆ្នាំខ្លួនឯងដាក់10000ហ្នឹងឆ្នាំខ្លួនឯងដាក់10000សុកសុកចម្រើនឥឡូវឆ្នាំទាំងអស់នោះវាជួយសុកអត់មិនពងឆ្ងល់ឥឡូវញាតិញោមមើលញោមយល់ថាម៉េច អាត្មាអត់ដឹងដែរអាត្មាអត់យល់ដែរអាត្មាគាត់ឆ្ងល់មិនបាននាំគ្នាដាក់ឲ្យកាពះឲ្យសុំសុខចម្រើនទេបើមានដាក់ថាពុទ្ធបូជាណាញោមដាក់ពុទ្ធបូជាយើងដាក់ទៅព្រោះអាពុទ្ធពាក្យថាពុទ្ធបូជាហ្នឹងបូជាចំពោះពុទ្ធចឹងណានាកូនសិស្សពុទ្ធទៅហ្នឹងលោកយកទៅយកទៅឲ្យទៅប្រសង់អាពាតឲ្យទៅទឹកភ្លើងឲ្យទៅកសាងអីចឹងទៅពុទ្ធបូជាដាក់ទៅអាមួយទៀតព្រះសង្ឃអាពាតចឹងដាក់ទៅអាហ្នឹងដល់ពេលលោកឈឺលោកយកអាហ្នឹងយកទៅប្រើហើយវាត្រូវហើយដល់ជូតឆ្លូវខាថោះរូមផ្សែងនឹងត្រូវអីកុំអត់យល់ញាតិញោមអើយត្រូវអីហ្នឹងមិនត្រូវដបងញោមដាក់ក៏ដាក់ទៅហ្នឹងលុយញោមហ្នឹងញោមអាចសួរទៅចុះលោកកាកដែរនោះវាទឹះស្អីគេដាក់នោះគេខំធ្វើឆ្នាំមកកកោកមកគ្រាន់តែគេដាក់អញ្ចឹងវាទឹះអីថាអត់ទឹះអីទេដាក់ដាក់ទៅលុយញាតញោមទៅបាទអាត្មាប្រាប់ញោមទៅអាត្មាថាបើជឿឲ្យចេះគិតផងឲ្យមានបញ្ញាផងហើយតែមិនមានបញ្ញាដូចលោកគ្រូអាចារ្យខៀវជុំគាត់ថាអញ្ចឹងជឿច្រើនចាញ់បោកគេច្រើនមកពីជឿអត់បញ្ញាមែនទេញាតិញោមអត់អ្នកខ្លះគេជឿទៀតបើថាធ្វើកត់ធ្វើអីគេអត់ចូលការ៉ូទេហើយទាវនាមងាយបានទេការ៉ូមិនងាយចូលទេដល់តែសួររដ្ឋីបានញោមមិនចង់ចូលបើឥឡូវគេចូលអស់ហើយប្អួយក៏គេចូលទ្វាក៏គេចូលក្បឿងគេយកអស់ហើយចុះការ៉ូមិនយកអេអត់អត់ធ្វើដៃខាត់អាទៀនគេដើរជាន់រាល់ថ្ងៃហ្នឹងគាត់ថាហ្នឹងគេដើរជាន់រាល់ថ្ងៃឃើញញញោមអើយហើយហ្នឹងមិនឆោតទេឆោតដូចយើងងាប់ហើយយកដាក់ក្នុងចេតិយចាក់សោចេញតាមណាឆោតទេញញោមឆោតទេឆោតកោតមួយមានខ្មោចគេមួយនោះកោតគេធ្វើអស់ស្អាតហ៎ថាតែកោតហ្នឹងចង់300ហើយទិញមកហើយស្អាតហ៎ហើយដល់ពេលម៉ែគាត់ស្លាប់ទៅគាត់យកឆ្អឹងមកដាក់ក្នុងហ្នឹងសាប់អាចារ្យយកបោះប្រពន្ធកពួនជើងលីអស់លីងរុំចុះរុំឡើងរុំចុះរុំឡើងរុំចុះរុំឡើងកូននឹងនាំគ្នាយំហ្មងហើយសួរតែថៃបានយំគាត់កាលនៅរស់គេចងហើយឥឡូវស្លាប់ហើយនៅគេចងទៀតហើយបើចងគាត់ម្លឹងម្លឹងគាត់ដើរទៅណារួចអាចារ្យហ្នឹងកុំចងច្រើនពេកចងតិចតិចទៅអោញោមហើយចុះបើដើររួចហ្នឹងងាប់ធ្វើអីរស់វិញទៅបើដើររួចទៅដើរនោះណែនេះនិយាយដល់ឆោតទេឆោតឆោតទៀតណាឪហើយនឹងម៉ែឆ្លោះគ្នាម៉ែផ្ដាំណាឪកូនឯងងាប់ហើយឪកូនឯងហើយម៉ែអត់ដែរត្រូវគ្នាទេបើម៉ែងាប់កុំយល់ម៉ែទៅដាក់ចេតិយមួយឪកូនឯងអសោះប្រយ័ត្នអញឆ្លោះគ្នាក្នុងខ្មោចហ្នឹងទៀតគាត់ស្អប់តាគាត់តើលកូនអត់ហ៊ានមែនខ្លាចឆ្លោះគ្នារឿងរឿងហ្នឹងពិតនៅចិត្តភ្នំសូនដល់តែយាយងាប់កូនកូនហ្មងនឹងយកដាក់ឯណាធ្វើចេតិយតែមួយបាទអាត្មាថាឥឡូវជឿអាត្មាទៅដាក់ទៅហើយបើឆ្លោះគ្នាចាំប្រាប់អាត្មាហើយចុះបើ